Trời ơi, nhưng mà ngài admin đã mơ sao? Chị Miệp Su, bông con, chị Miệp Su. Anh nhóm làm một ngày admin đã mơ. Đã chê bằng sát, vô kê khóng khóng. Nè, khóng khóng lần lôi. Ngày đi like màn tích bông con á, like bàn tầm tích tế, bây nhập thọ rướng, chà, bây nhập thọ rướng, thọ rướng chạc đạo. លេលខ្លួនមានតាវ៉ាន់ឌីចាន់ធឿនសំណក់ចិត្តមានតែអត់ទាន់ចេញទូស្ដីបងហេងឈៀងស្ដីបងសំឡាញ់ស្ដីបងប្អូនចាឡាយបានតាបន្តិចទេបងប្អូនណាបញ្ញាប់ទៅថតរឿងខ្លីរឿងនឹងខ្លីអារឿងនឹងប្រហែលអាហាគ្រាន់តែថាបើក្បាលមកចប់ត្មងចារឿងខ្លីបងប្អូនណាចាបងដារ៉ានីឡាយបានតាបន្តិចទេបញ្ញាប់ថតរឿងបញ្ញាប់ថតរឿងចាតោះតែខ្លួនហើយសម្រាប់ថតរឿងខ្លីខ្លីចាតោះបងប្អូនសេអានតិចទៅព្រោះអី10ថ្ងៃទៀតចាប់ប្រម៉ូសិនហើយបងប្អូនណាចាសេអាខ្ញុំសេខ្លួនឯងដែរខ្ញុំសេខ្លួនឯងដែរលឿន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 ចាតោះឡាយតិចទេបងប្អូនណាឡាយតិចទេតែចាំមើលតិចនឹងប្រហែលម៉ោងណោះរឿងថារឿងហ្នឹងថតมันផ្លែតហើយនឹងព្យាយាមចេញឲ្យលឿននិយាយចំតែរឿងនឹងចាក់ដោតហ្មងតោះខ្ញុំសែខ្លួនឯងដែរចាតោះតោះបងប្អូនអូខេវីយូឡើងច្រើនតិចចាប់ដើមចេញប្រម៉ូសិននៅសល់តែ10ថ្ងៃតែប៉ុណ្ណោះប្រម៉ូសិនសារ៉ៃសមុទ្រគូស៊ីសម្រាប់អ្នកជំងឺផ្សេងផ្សេងចាចង់ឲ្យមានសុខភាពល្អបងប្អូនណាចង់ឲ្យមានសុខភាពល្អចង់សះស្បើយពីជំងឺចាយ៉ាទីអគុណអូសួស្តីអ្នកក្រេចង់សាសអ្នកក្រេជឺជាពីជំងឺអីសំណាងសំណាងជួយឲ្យ feedback តិចមកថាសំណាងបានជាពីជំងឺអីបើតាមខ្ញុំដឹងសំណាងដូចជាពីដូចជាពីបញ្ហាគីសអេណូណូណូមរិញណោះមរិញតើបងចាស់បងប្អូនណាខ្លះដែលមានបញ្ហាមរិញចាស់បងប្អូនដែលមានបញ្ហាមរិញចាស់ក៏អាចហូបសារ៉ាយសមុទ្រគូស៊ីជួយបានដូចគ្នាដែរចាស់ឥឡូវនេះគឺយើងបាន feedback អ្នកដែលមានបញ្ហាមរិញហ្នឹងហូបទៅគាត់ជាច្រើនអញ្ចឹងណាចាហូតបញ្ហាមរិញនេះជាច្រើនហេតបងប្អូនតោះតោះតោះលឿនលឿនចាសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយប្រម៉ូសិននៅសល់រយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះណាចាថ្ងៃនេះគឺអនឡាញបានប៉ុណ្ណាយកប៉ុណ្ណឹងទៅចាពួកអីអត់មានពេលវេលាច្រើនទេខ្លីខ្លឹមខ្លីខ្លឹមតោះឲ្យតែរឿងបងថតចង់យំតាមសំណងពោបងប្អូនកថាការចេញរឿងការចេញរឿងអញ្ចឹងណាអញ្ចឹងឆ្លៀតចេញខ្លីបន្តិចតាមប៉ັດថ្ងៃ25 26ត្រូវថតរឿងកំ្លែងថតរឿងកំ្លែងមួយបង្ក្រឿនតែដោយសារតែរវល់អត់មានពេលទៅនៃរៀងខ្លួនអញ្ចឹងខ្ញុំឆ្លៀតថតរឿងអប់រំបន្តិចប្រហែលជាខែ1បងមួយឃៀងស្ដីបងចាអូខេខែ1បានថតរឿងកំ្លែងមួយបង្ក្រឿនចាតោះពុកម៉ែបងប្អូនដែលមានជំងឺក្នុងរាងកាយសារ៉ាយសមុទ្រគូស៊ីជួយបានបងប្អូនណាចាសារ៉ាយសមុទ្រគូស៊ីជួយបានចាខ្ញុំកើតមរិញ2គ្រាប់នៅនឹងកខ្ញុំកើតមរិញជប់ជប់ជប់ខ្ញុំកើតមរិញ2គ្រាប់នៅនឹងកចាខ្ញុំកើតមរិញ2គ្រាប់នៅនឹងកជប់ជប់ជប់ថតមួយសិនអូខេវិញភ្លឺតិចខ្ញុំកើតមរិញ2គ្រាប់នៅនឹងកជាហើយហើយរោគស្ត្រីក៏រាំងរដូវក៏មករដូវវិញហើយដែរចាអូខេអរគុណចាអរគុណសំណាងចា
អញ្ចឹងបងប្អូនបានឃើញហើយគាត់មានបញ្ហាមរិញចាហើយនឹងរាំងរដូវហ្នឹងក៏ហូបសារាយសមុទ្រគូស៊ីហ្នឹងមកវិញដែរចាអញ្ចឹងសម្រាប់បងប្អូនពុកម៉ែដែលមានបញ្ហាមរិញឬក៏រាំងរដូវជោគពោះពេលមករដូវចាឈឺក្បាលជាប្រចាំរហូតដល់ហើយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោលចាសារាយសមុទ្រគូស៊ីជួយបានចាអូយស្អាតចឹងជិលសែអូយប្រធមសែអន្តិចមកបងចាសែអន្តិចបងប្អូនណាចាសែអន្តិចទៅចាដើម្បីបងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយគាត់សាកល្បងទីសារាយសមុទ្រទឹកគូស៊ីទៅពិសាតែហូបយើងណាពួកអីសារាយសមុទ្រគូស៊ីមានអតិថិជនជាច្រើនដែលគាត់ហូបទៅជាពិតប្រកបណាអូខេសម្រាប់បងប្អូនពុកម៉ែប្រម៉ូសិនដល់សាររយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះពុកខ្ញុំបានធូរចានហើយអរគុណសារាយសមុទ្រគូស៊ីដែលជួយព្យាបាលពុកឲ្យជាអរគុណបងសុខាកំពុងធំថតមួយបងសំឡាញ់ថតមួយបងណាថតមួយញឹមបងញឹមបងសុខាកំពុងធំក៏ថាពុកខ្ញុំបានធូរចានហើយអរគុណសារាយសមុទ្រគូស៊ីដែលជួយពុកខ្ញុំជាចាអញ្ចឹងបងប្អូនពុកម៉ែតោះប្រម៉ូសិនរយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះបងប្អូនណារយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះនេះសារាយសមុទ្រគូស៊ី2កំប៉ុងបង2កំប៉ុង$76ហូបបាន2ខែថែ BB ក្រែមការពារកម្ដៅថ្ងៃជូន1 BB ក្រែមការពារកម្ដៅថ្ងៃថែមជូន1បងសំឡាញ់ណាចាតោះលឿន BB ក្រែមនេះគឺការពារជួយឲ្យសុខភាពបងអាបើយកច្រឡំ BB ក្រែមនេះជួយឲ្យចា BB ក្រែមនេះជួយឲ្យការពារកម្ដៅថ្ងៃស្បែកមុខបងប្អូនបានល្អទាំងប្រុសទាំងស្រីណា BB ក្រែមគឺប្រើបានទាំងប្រុសទាំងស្រីបងសំឡាញ់អត់រើសទេណាអរគុណទេចា$130ចាលេព្រឹកចាអាហ្នឹងគឺលេព្រឹកហ្មងបងសំឡាញ់ណាចាលេព្រឹក BB ក្រែមការពារកម្ដៅថ្ងៃអញ្ចឹងបងប្អូនទិញសារាយសម្រាប់គូស៊ី2កំប៉ុង$76ខែ BB ក្រែម1ឥឡូវបងយក4កំប៉ុង152បងណានេះសារាយសម្រាប់គូស៊ី4កំប៉ុង4កំប៉ុង$152បងណា4កំប៉ុង$152ហូបបាន4ខែទៅ6ខែថែមឥឡូវសូមបងមើលរបស់ថែមណារបស់ថែមគឺថែមច្រើនមែនតើបងសំឡាញ់ណានេះអានេះគឺរបស់ថែមនេះ BB ក្រែមការពារកម្ដៅថ្ងៃ$130ហ្វូមការកលាក់$120ម៉ាស់សារាយព្យាបាលជ្រួញ$140សាប៊ូអូលីវម្ដង$10បងប្អូនណាចានេះគឺរបស់ថែមហើយការថែមនេះគឺមានរយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះបងណាធ្លាក់សបកាលនេះមួយពងមាសចាការថែមនេះមានរយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះថ្ងៃទី28ចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃទី28ចាប់ប្រម៉ូសិនអញ្ចឹងបងរួមទាំងអស់គ្នាលឿនណាចាអាហ្នឹងគឺការថែមជិត152ពុកម៉ែដែលមានជំងឺឬដុំបាក់ឥឡូវខ្ញុំសូមរៀបរាប់និយាយចាំទៅថ្ងៃហ្នឹងគឺឡាយប្រញាប់ពួកអីខ្ញុំប្រញាប់ថតរឿងបងប្អូនណាឡាយប្រញាប់បងប្អូនចូលមើលទាំងអស់គ្នាហើហើយគេចូលមើលទៀតចាពុកម៉ែបងប្អូនដែលមានឬដុំបាក់ឬដុំបាក់ដុសសាច់ច្មោះដុំគីឈឺក្បាលហើយលហើយអស់កម្លាំងឧស្សាហ៍កកខ្យល់ពុលឡានហូបធ្វើទុកបថលគ្រាប់ពើមាសស្រ័យសម្បត្តិគូស៊ីអ្នកខ្លះធ្វើទុកខ្លាំងអ្នកខ្លះធ្វើទុកតិចអ្នកខ្លះធ្វើទុកយូរអ្នកខ្លះធ្វើទុកឆាប់អ្នកខ្លះហូបទៅឃើញផលលឿនមែនតើអ្នកខ្លះយូរឃើញផលអត់ទៀងបងប្អូនណាអ្នកខ្លះរដូវបាត់4កំប៉ុងជាដាច់ហើយអ្នកខ្លះ8កំប៉ុងបានជាដាច់អ្នកខ្លះ2កំប៉ុងបានជាដាច់ណាអត់ទៀងទេស្រ័យសម្បត្តិគូស៊ីជួយបានបញ្ហាជាប់ឈាមបងណាជាប់ឈាមស្រ័យសម្បត្តិគូស៊ីជួយបានជាប់ឈាមជួយបានបងសំឡាញ់ចាអញ្ចឹងបងប្អូនចាលឿនណាខ្ញុំនិយាយប្រម៉ូសិនចាខ្ញុំប្រាប់ពីអាការៈជំងឺដែលអាចហូបស្រ័យគូស៊ីទៅដោះស្រាយបានជូនបងប្អូនលឿនដូចគ្នាប្រញាប់ថតរឿងបងប្អូនណាចាអញ្ចឹងថ្ងៃនេះយើងប្រញាប់តិចបងប្អូនកុំប្រកាន់ចាអញ្ចឹងម្ដងទៀតបងប្អូនណាស្រ័យសម្បត្តិគូស៊ីមិនត្រឹមតែជួយដោះស្រាយបញ្ហាជំងឺគីឬដងបាក់ដោះសាច់ច្មោះឈឺក្បាលរហូតលហើយអស់កម្លាំងឧស្សាហ៍កុខ្យល់ទេរាំងរដូវជោគពោះពេលមករដូវបងញ៉ាំជាប្រចាំនឹងសាច់បងស្អាតក្មេងជាវែកងាយចាស់ណាជួយរំលាយឈាមសម្រាប់អ្នកមានបញ្ហាដុំកកឈាមឬក៏ជួមឈាមក៏ជួយបានដូចគ្នាដែរប្រញាប់ទៅថតរឿងបង
បងប្រធមបញ្ញាថតរឿងបងសម្លាញ់បញ្ញាថតរឿងចាកាពះពវៀនបកាសម្រាប់ចាត់ហេឌីហេឌីកាពះពវៀនបកាណាហេឌីណាចាកាពះពវៀនក៏ពូកែចាឈឺសន្លាក់ហើមដៃហើមជើងស្ពុកដៃស្ពុកជើងក៏ពូកែចាញោមបញ្ហាអំបៅអំបៃក៏វាជួយបានសវាងព្រះក៏ទុយខ្លែព្រះវិញ្ញោមព្រះក៏ជួយបានចាវាជួយបានច្រើនមែនតើណាអញ្ចឹងមកខ្ញុំនិយាយថាអ្នករឺដងបានចូលមើលមកបងអ្នករឺដងបានចូលមកបងណាអ្នកដងគេចូលមកបងសម្លាញ់អ្នកឈឺក្បាលជាប្រចាំកុកខ្យល់ញឹកញាប់ចូលមកបងសម្លាញ់ចាជួយបានដូចគ្នាហើយញ៉ាំជាប្រចាំទៅជំនួយសក់ជំនួយកញ្ចក់ណាអ្នកខ្លះសក់ដែលយូរដុះណាសក់ខ្ញុំដុះយឺតណាស់ចាណាសក់ខ្ញុំដុះយឺតណាស់ចាហូបស្រ័យគូស៊ីជួយបានអត់ចាហូបស្រ័យគូស៊ីជួយឲ្យសក់វែងលឿនហូបស្រ័យគូស៊ីជួយអាឡូមិសូចាខាងណាហ្នឹងបានគេអរអូនតេតងទៅលេខផ្សេងបានអត់07កូត27ទេ07កូត7 07 27 28 26អូខេអូនទៅក្រុមហ៊ុនអូនណាចាអរគុណច្រើនអូនបាទអពូក៏មានអ្នកជាតាបងពូក៏មករយៈពេលហ្នឹងគឺយើងបានលទ្ធផលច្រើនមករយៈពេលខ្លីហ្នឹងបងណាចាដោយសារតែពីមុនមកនិយាយចាំតែដូចខ្ញុំអត់សូវបានព័ត៌មានអ្នកពលកតាមរយៈពេលក្រោយនេះមានអ្នកពលកដែលគាត់ហូបទៅស្វិតរៀបឡើងវិញលែងឈឺលែងធ្វើទុកអញ្ចឹងណាច្រើនអញ្ចឹងក៏ខ្ញុំហ៊ានប្រកាសជាសាធារណៈដូចគ្នាខ្ញុំហ៊ានប្រកាសជាសាធារណៈថាពលកមានអ្នកហូបបានផលច្រើនហើយចាបើជំងឺណាដែលខ្ញុំអត់តន់បានដឹងខ្ញុំអត់ហ៊ាននិយាយដូចគ្នាបងប្អូនណាចាតែពលកគឺមានអ្នកបានផលច្រើនណាចាបានផលច្រើនមែនតែនចាអូខេអញ្ចឹងប្រម៉ូសិននៅសល់រយៈពេលតែចាប្រម៉ូសិនមានរយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះបងប្អូនណានៅសល់តែ10ថ្ងៃទៀតទេបងសម្លាញ់ប្រម៉ូសិនចាថ្ងៃទី28ចាថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនបងសម្លាញ់ណាចាលឿនលឿនទៅអស់គ្នាលឿនលឿនចាកុំទុកយូរបងប្អូនណាកុំចាំយូរចាបងប្អូនដែលយកហាមតម្លាក់លេខទូរស័ព្ទបងសម្លាញ់ណាកុំតម្លាក់លេខទូរស័ព្ទឲ្យបងបងយកតម្លាក់លេខទូរស័ព្ទអញ្ចឹងខ្លាចចោលតាក់តងទៅបងណាបងណាខ្លះចោលតាក់តងទៅបងអាម្សិលមិញម្សិលមិញអាបកាច់វិជាខ្ញុំវាអត់មកទៀតទេចាម្សិលមិញវិជាខ្ញុំណាឥឡូវខ្ញុំកំពុងរកមុខវាគីឡូវាមកទៀតអាបកាច់ហែងមកទៀតមកហែងមកទៀតមកអាបកាច់តោះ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 បងប្អូនចាប្រម៉ូសិនខ្ញុំលើកជូនបងប្អូនម្ដងទៀតណាប្រម៉ូសិនលើកជូនបងប្អូនម្ដងទៀតព្រោះអីចិត្តចាប់ប្រម៉ូសិនហើយអ្នកលក់នឹងឡាយលក្ខណៈឡាយបកាច់បកិនបកាច់បកិនបញ្ញាប់ទៅថតរឿងបងចាប់បញ្ញាប់ទៅថតរឿងចារឿងនឹងដាក់ឲ្យចាក់ដោនតិចចាបញ្ញាប់ទៅបញ្ញាប់ថតរឿងតោះប្រម៉ូសិនបងតន់ថខ្ញុំអត់តន់ផឹកស្រ័យខ្ញុំអត់តន់ផឹកស្រ័យខ្ញុំថាចាំផឹកស្រ័យពេលឡាយបងប្អូនមើលអញ្ចឹងណាព្រោះអីអឺហេអឺខ្ញុំភ្លេចប្រផបឲ្យខ្ញុំមួយទៀតអាថ្មីនេះនៅក្រោមនេះត្រូវយកមកផឹកឲ្យបងប្អូនមើលភ្លេចទៀតខ្ញុំតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារខ្ញុំតិចទៀតហ្នឹងខាងក្រុមហ៊ុនរបស់ធម្មជាតិហ្នឹងត្រៀមផលិតផលថ្មីសម្រាប់ស្ត្រីបងចាត្រៀមផលិតផលថ្មីសម្រាប់ស្ត្រីដែលជាប្រផលនិយាយចំផឹកឲ្យបានផលល្អហើយអត់ប៉ះពាល់សុខភាពព្រោះឯអ្នកលក់ផឹកឲ្យមើលអ្នកលក់ផឹកឲ្យបងប្អូនមើលហើយបងប្អូនមិនភ័យថាអូផឹកទៅមានផលប៉ះពាល់មិនភ័យអ្នកលក់ផឹកឲ្យបងប្អូនមើលបងណាចាអ្នកលក់ក៏ស្រឡាញ់សុខភាពខ្លួនឯងដែរតោះឥឡូវមើលប្រម៉ូសិនបងតោះចាំតួស្រីមកថតឬឥឡូវតេរតួស្រីសិនអីណាទៅមកតួស្រីលើកទូរស័ព្ទខ្ញុំទៅមកតួស្រីសិន
នៅក្រៅរឿងក្នុងរឿងហៅបងបងនៅក្រៅនៅក្នុងរឿងហៅបងបងអីអេះច្រឡំនៅមុខហៅបងបងនៅក្រៅក្នុងហៅមនីហៅមនាងមនាងតែទៅមតួស្រីសិនប្រមោសិនពីកំប៉ុង76ថែម baby cream មួយបងសម្លាញ់តោះនេះស្រ័យសមត្ថគូស៊ីពីកំប៉ុង76ឡាថែម baby cream ការពេលកម្ដៅថ្ងៃជូនមួយមតួស្រីមកនៅអេមតួស្រីមកបៃហួតរឿងគេថតនៅផ្ទះទេមីតួស្រីតួប្រុសបាទឯងពងឡាយចាំបាយបិទមីតួស្រីរៀបចេញមកបងប្អូនចាតោះស្រ័យសមត្ថគូស៊ី2កំប៉ុង76ឡានខ្ញុំផ្ទះតាមគេខ្ញុំឃើញគេគោះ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 កណ្ដឹងអញ្ចឹងខ្ញុំផ្ទះតាមគេដូចគ្នាស្រ័យសមត្ថគូស៊ី2កំប៉ុង76ឡានខាន BB Cream 1កាលពីកម្ដៅថ្ងៃបងប្អូនណាប្រម៉ូសិនតែ10ថ្ងៃបងប្អូនលឿនលឿនទាំងអស់គ្នាណាចង់បាត់ជំងឺចង់សុខភាពល្អចង់សាច់ស្អាតសាច់ចាំក្មេងជាងវែកងាយចាស់សារាយសមត្ថរបស់ក្រុមហ៊ុនបាធម្មជាតិជួយបានតែបងប្អូនមើលកំប៉ុងឲ្យច្បាស់សូមប្រកាសអាសន្នណាឥឡូវនេះមានប្រផុសចាស់ប្រហាក់ប្រហែលគ្នាដែលយកឈ្មោះសៃអូនទៅលក់ថាជាប្រផុសសម្រាប់ធម្មជាតិដូចគ្នាប្រផុសរបស់សៃអូនដូចគ្នាជាមួយគ្នាអត់ដូចគ្នាបងណាបើដូចគ្នាមិនមែនសារាយសមត្ថគូស៊ីល្បីទេបងអញ្ចឹងបើគាត់និយាយថាប្រផុសគាត់ដូចបាក់ដូចខ្ញុំដូចបងខ្ញុំដូចគ្នាបងតលេបាក់គាត់ហើយគុំលេបាក់ខ្ញុំដែរទេបើផលិតផលដូចគ្នាមិនមែនប្រផុសនេះល្បីទេបើប្រផុសដូចគ្នាមិនមែនគេយកឈ្មោះខ្ញុំទៅលក់អីបងណាចាអញ្ចឹងសូមបងកុំយកច្រឡំបងមើលច្បាស់ប្រផុសរបស់ស្រីអងគឺឃូស៊ីឃូស៊ី C W O S E A មានលេខបញ្ជីការបងសួរគាត់បើគាត់ថាប្រផុសរបស់ស្រីអូនបងសួរណាលេខបញ្ជីការសូមមើលតិចមកហើយបើថាលេងជីការដោយបងខ្ញុំទៀតបានចាប់គាត់ឲ្យគុំបើគាត់ហ៊ានទៅព្រិតលេងជីការខ្លាំងខ្លាយដាក់ទៀតថាលេងជីការដោយបងសៃអូនទៀតនឹងមានរឿងហ្នឹងណាអញ្ចឹងសូមមកឈប់ជាមិនតាន់យកឈ្មោះខ្ញុំទៅលក់ថ្ងៃមុន3កំប៉ុង180ស្រ័យសមត្ថគុំស៊ី3កំប៉ុងតែ114ទេគាត់លក់ឲ្យភ្ញៀវ3កំប៉ុង180ក៏ថាបងសៃអូនអញ្ចឹងបងប្អូនសូមកុំយកច្រឡំបងមើលគុំស៊ីមានលេងជីការតែបើសិនជាគាត់ថាអានឹងបងខ្ញុំបងមើលបើសិនជាអត់មានរូបរាងនឹងទេណាបើសិនជាគាត់ដឹកឲ្យបងណាបើសិនជាគាត់ដឹកឲ្យបងបងឃើញហើយថាមិនមែនកំប៉ុងអញ្ចឹងទេមិនមែនឃូស៊ីអញ្ចឹងទេបងទៅវាយគាត់ទៅណាវាយពួកអាខលខូចដែលចូលចិត្តកេងបន្លំធ្វើបាបភ្ញៀវណាបងណាបងមើលច្បាស់បងសម្លាញ់តោះឲ្យរៀងធ្វើឲ្យខ្លាំងតិចកុំឲ្យខូចពេកតោះស្រ័យសមត្ថគូស៊ី2កំប៉ុង76ឡាខែ BB cream 1ការពារកម្ដៅថ្ងៃប្រើបានទាំងប្រុសទាំងស្រី BB cream នេះលាបទៅការពារកម្ដៅថ្ងៃចាការពារទឹកចាជួយឲ្យនិយាយចាំតែជួយការពារស្បែកមុខបងប្អូនកុំឲ្យឡើងរុយថ្ងៃអនាគតណាបងប្អូនលាបជាប្រចាំគឺការពារកុំឲ្យស្បែកបងប្អូននឹងឡើងអីរុយថ្ងៃអនាគតអញ្ចឹង BB cream ជួយបានណាប្រើបានទាំងប្រុសទាំងស្រីមានអាហារអំប៉នណាជួយឲ្យអ្នកអស់អស់បងនឹងបងសធាមាសទីទៀតក្រុមហ៊ុនសម្រាប់ធម្មជាតិចេញផលិតផលសម្រាប់ស្ត្រីដែលអស់រដូវហើយស្ត្រីដែលចិត្តអស់រដូវដែលអស់រដូវខ្ញុំចេញនិយាយចាំទីទៀតខ្ញុំចេញអាហារអំប៉នសម្រាប់ស្ត្រីនិយាយចាំតែគឺស្ត្រីមកអស់ស្ត្រីមានបញ្ហាញ៉ាំមិនដឹងទៅបាក់ហ្មងបងសម្លាញ់សួរដូចដឹងរឿងសង្ស័យមានអ្នកណាចែកចាយប្រាក់ហ្មងគាត់ជាអតិថិជនណាដូចគេប្រាក់បងឯងមិនមែនបងឯងដឹងក្រុមហ៊ុនចេញអាហារអំប៉នហ្នឹងតោះស្រ័យសមត្ថគូស៊ី2កំប៉ុង76ឡាខាន BB cream 1ចាឥឡូវបងមើលប្រម៉ូសិនឈុតធំ4កំប៉ុងនេះស្រ័យសមត្ថគូស៊ី4កំប៉ុងមកណា
4កំប៉ុង152ហូបបាន4ខែទៅ6ខែថ្លៃបង4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែបងហូបបានយូរខែណាអត់តិចទេ4កំប៉ុង152ហូបបាន4ខែទៅ6ខែឥឡូវសូមបងមើលប្រម៉ូសិនថែមបងណានេះខ្ញុំថែមក្រុមហ៊ុនថែម BB cream ជូនបង1 BB cream កាពីកំដៅថ្ងៃលាបបានដល់ប្រងស្រីថែមជូនបង1 Masterize ជាបាជួយពូកាលី1 Mask នេះតានីជូនថាល្អជួយពូកាលី1 140ថែមជូនបង1ហ្វងកាកាឡាបណាដល់មុខសងបាត់មុនបាត់ស្នាមជាបាសង្វាសម្រាប់អ្នកកូនខ្ចីថែមជូន1សាប៊ូអូលីស្ដាច់សាប៊ូបងណាម្ដង10ដុល្លារថែមជូនបង1អានេះគឺរបស់ថែមណាបងណារបស់ថែមគឺសុទ្ធតែល្អល្អទាំងអស់ធានាថាបងប្អូនស្រឡាញ់តែបងប្អូនក៏ដឹងស្រាប់តែអតិជនចាស់ចាស់ហ្នឹងក៏ធ្លាប់ប្រើក៏ដឹងថាប្រផលហ្នឹងល្អយ៉ាងម៉េចណាបងណាអញ្ចឹងការថែមប្រម៉ូសិននេះមានរយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះលក់តែ10ថ្ងៃទេបងស្រឡាញ់ណា10ថ្ងៃទេលឿនលឿនបងណាចាអូវិនដាម្សៅមិញចែប្រកាសអ្នកឈ្នះឯតាឈ្នះរូបមានប្រកាសបានម្នាក់ឯងប៉ុន្តែម្សៅមិញមានអ្នកសៀងច្រើនហ្នឹង3រង្វាន់បានរកប្រមាណអ្នកទៀតគឺខ្ញុំឲ្យរាជនីស្បែកសម្សិលមិញខ្ញុំថាឈ្នះ3អ្នកតែអត់មានឈ្នះ3អ្នកឈ្នះច្រើនអ្នកមានរង្វាន់លួងចិត្តហ្នឹងគឺរាជនីស្បែកសបន្ថែមទៀតណាព្រោះឲ្យមានអ្នកសៀងច្រើនចាអូខេចាឥឡូវនេះខ្ញុំសូមណែនាំប្រផលមួយទៀតគឺឯកទេសជាបាជ្រួយអញ្ចឹងសម្រាប់ម៉ាក់មីសម្រាប់បងបងសម្រាប់ស្ត្រីសម្រាប់បុរសដែលមានបញ្ហាជ្រួយមុខខ្លាំងណាស្បែកមុខគាត់ជ្រួយខ្លាំងខ្មៅខ្លាំងលាបអីមិនងាយសនេះគឺរបស់ជំនួយឲ្យឆាប់លាបលេសណាបាត់អានេះរាល់ថ្ងៃលាបលេឆាប់សណាលាបលេឆាប់ចូលបាត់ជាប្រចាំថ្ងៃខ្ញុំធានាថាបាត់ជ្រួយមកសម្ឡាញ់ធានាជូនបងថាបាត់ជ្រួយបាត់15ថ្ងៃទៅ30ថ្ងៃឲ្យជាប់គ្នាបាត់ឲ្យបាន30ថ្ងៃជាប់គ្នាគឺធានាជូនថាបាត់ជ្រួយបាត់ប្រមាណ%ខ្ញុំអត់ដឹងទេតែខ្ញុំដឹងថាបាត់អាហ្នឹងលទ្ធផលភ្ញៀវប្រាប់មកវិញទេ feedback ប្រាប់វិញបើបងប្អូនមិនភ័យបើខ្ញុំនិយាយអីគឺសិតតែភ្ញៀវប្រាប់បើភ្ញៀវប្រាប់ខ្ញុំអត់និយាយទេណាភ្ញៀវក៏ប្រាប់ហើយតែគាត់បាត់អាហ្នឹងបាត់ជ្រួយបាត់អាហ្នឹងតាំងមុខណាបាត់អាហ្នឹងតាំងមុខល្អណាស់បាត់ទៅបាត់ជួយបាត់ទៅបាត់ស្នាមរំរងធំធំរួមតូចមុខសោះទូណាបាត់លើកទី1ខ្ញុំតានាជូនថាបងស្រឡាញ់មកប្រអប់40តាឥឡូវនេះលក់មកប្រអប់30ទិញ1ថែម1 30ដុល្លារទិញ1ថែម1បងផល្លាសំណប់ចិត្តនៅខាងប្រទេសណាបងអរគុណច្រើនមើលឃើញអូននឹងហើយថាឲ្យស៊ីមូលួចលេតឲ្យដឹងទៀតចាបងសាធិមាសហ្នឹងឯងបងឲ្យយើងតែចាំច្បាប់ពីក្រសួងសុខាភិបាលឯងបងបងសាធិយើងនៅចាំច្បាប់ពីក្រសួងសុខាភិបាលគឺចេញលក់ជាផ្លូវការតែម្ដងតែអស់ហើយខ្ញុំក៏តេសឯមួយក៏តេសសមាជិកតេសគ្រប់គ្នាអស់ហើយបានជោគជ័យអស់ហើយទៅនៅចាំក្រសួងសុខាភិបាលនៅចាំច្បាប់ពីក្រសួងទេគឺយើងចេញលក់ជាផ្លូវការតែម្ដងបងសំឡាញ់ណាចារដ្ឋប្រផលសំណងធម្មជាតិគឺមានចូលឡាបូតេសគុណភាពទាំងអស់10មុខ20មុខគឺមានលេខបញ្ជីការគ្រប់ផលិតផលទាំងអស់អត់មានខ្វះមួយមុខទេសូម្បីតែមួយមុខក៏អត់មានខ្វះដែរបងប្អូនណាអត់មានខ្វះទេច្បាប់ក្រសួងសុខាភិបាលលេខបញ្ជីការគឺមានគ្រប់ផលិតផលទាំងអស់ម៉ាឡេស៊ីមានតំណែងចាយចាយបងផល្លាអមតំណែងចាយចាយម៉ាឡេស៊ីម៉ាឡេស៊ីតាក់ទងទៅបងផល្លាបន្តិចម៉ាឡេស៊ីមានតំណែងចាយចាយបងសំឡាញ់តោះម៉ាសារាជាបាជ្រួយទានាបទានាជួយបងប្អូនណាមកប្រអប់40តាឥឡូវនេះលក់មកប្រអប់30ទិញ1ថែម1មកប្រអប់30ដុល្លារទិញ1ថែម1បាន2ប្រអប់បងណាមកប្រអប់30ដុល្លារទិញ1ថែម1បាន2ប្រអប់ទានាជួយដល់បងប្អូនបាត់ជ្រួយតានាថាបងប្អូនបិទលើកទី1ស្រឡាញ់ម៉ាស់ហ្នឹងតានាជូនបើកជាតិពុលល្អមែនតើបងប្អូនដែលលាបផលិតផលជាតិកាត់ច្រើនណាលាបផលិតផលកាត់ច្រើនលើមុខលើស្បែកមុខទិញម៉ាស់ស្រាយទៅបិទតានាបើកជាតិពុលសាហាវណាបងប្អូនណាបើកជាតិពុលចេញសាហាវមែនតើហើយបាត់ជ្រួយខ្មៅក្រុមភ្នែកពូកែប្រាហើយល្អមែនជឿជាក់សំណាងសៃលាក់សំណប់ចិត្តអរគុណអរគុណសំណប់ចិត្តអរគុណបើមាស
ផលិតផលសម្រាប់ធម្មជាតិនេះជូនបងប្អូនប្រាហើយគឺស្រឡាញ់ព្រោះថាស្រ័យសម្បត្តិគូស៊ីបងប្អូនអើយគ្រាន់តែថាអ្នកខ្លះយូរឃើញផលអ្នកខ្លះឃើញផលលឿនតែស្រ័យសម្បត្តិគូស៊ីដឹងថាជំងឺនឹងស៊ីផុយណាដងគីឧទាហរណ៍គាត់ទីស្រ័យសម្បត្តិគូស៊ីទៅដោះស្រាយបញ្ហាដងគីតែមិនមែនជួយតែដងគីទេចំណេញផលិតផលនេះចំណេញបងប្អូនណាផលិតផលនឹងចំណេញម្ដងទៀតបងប្អូនណាឧទាហរណ៍បងប្អូនមានបញ្ហាដុំគីសទិញទៅថាអូខ្ញុំមានគីសដុនអូខ្ញុំមានគីសបូនណាខ្ញុំមានគីសបូនខ្ញុំមានគីសដុនអូខ្ញុំទិញសារ៉ាសម្បត្តិគូស៊ីលាបទៅបាត់អត់បាត់គីសដុនគីសបូនបងដឹងតែបាត់នឹងលាយអស់ហ្មងបាត់តបមានសំណាប់ចិត្តស្វូអូលីវបងស្វូអូលីវថែមជូនតាបងតោះម្ដងទៀតបងណាឧទាហរណ៍អរគុណឌីឌីស្វូអូលីវពិតជាល្អណាស់ខ្ញុំលាងមុខឡើងរលោងបាត់ជ្រួយទៀតចាសាប៊ូអូលីវល្អណាស់លាងមុខទៅឡើងលលោងចាអញ្ចឹងបងប្អូនមានដុំគីសដានគីសបូនបងទិញគូស៊ីទៅហូបបងបាត់គីសដានគីសបូននេះណាបន្ទាប់មកបងក៏មានរឹតដងបាដែរបាត់ទាំងរឹតដងបាទៀតកាពះពវៀនបងបាត់ទាំងកាពះពវៀនទៀតមិនមែនបាត់ទៅណាទេបាត់បញ្ហាជំងឺព្រោះគាត់ថាអូខ្ញុំសវាំងព្រះកតុយខ្លែមព្រះបាត់បញ្ហានឹងទៀតឧទាហរណ៍គាត់ទៅហូបអញ្ចឹងគាត់ប្រាប់ feedback វិញទេស្រ័យគូស៊ីដើម្បីបំបត្តិគីតែមិនមែនបាត់ទាំងគីទេវាបាត់បញ្ហាកាពះពវៀនបងប្រះឲ្យល្អណាស់ម៉ាស់ស្រីអនស្រីអនចំណាប់ចាត់ចាតនីជូនថាម៉ាស់នឹងប្រះឲ្យគឺស្រឡាញ់អរគុណស្រីអនចំណាប់ចាត់ចាអញ្ចឹងគាត់ហូបគីអីគាត់ហូបគីគាត់ហូបសារ៉ាយបាត់គីសាច់គាត់ស្អាតក្មេងជាងវ័យបាត់បញ្ហាអាចរុយតាមដងអីនេះអាចរុយតាមនេះស្បែកខ្លួនណាព្រោះមានអតិជនយើងដែលគាត់ទិញសារ៉ាយស៊ូស៊ីទៅដើម្បីបំបត្តិគីហេតែដល់ពេលគាត់ហូបទៅឬដូរបានក៏បាត់ហុយនេះអាចរុយតាមខ្នងដៃនេះបងប្អូនណាអាចរុយតាមខ្នងដៃហ្នឹងក៏វាបាត់ជ្រូកសក់ហ្នឹងក៏វាបាត់កញ្ចក់ហ្នឹងក៏ដុសលឿនហុយសក់ហ្នឹងក៏ដុសវែងលឿនហុយជួមឈាមហ្នឹងក៏វាបាត់ហើយស្បែកមុខនោះឡើងតឹងបាត់ជ្រួញហើយចង់បាត់ទាំងអស់ចាអោខ្មៅក្រុមភ្នែកម៉ាស់សារាយប៉កែខ្មៅក្រុមភ្នែកម៉ាស់សារាយប៉កែជ្រួញកតុយភ្នែកម៉ាស់សារាយប៉កែសំណប់ចិត្តតែមួយថែមួយតែ30ទេសំណប់ចិត្តគ្រួក្នុងប្រមាថមានអ្នកឲ្យ feedback ដែលបាត់តែ2អ្នក3អ្នកទេសំណប់ចិត្តប្រាប់ត្រង់ណាមិនបាច់ភ័យថាសំណប់ធម្មជាតិនិយាយកុហកមិនខុសពីការពិតដើម្បីលក់ដាច់មិនភ័យទេបងប្អូនសួរថាគ្រោះក្នុងប្រមាថមានអ្នកហូបសារាយគូស៊ីបាត់អត់ទើបតែដឹងទើបតែឲ្យ feedback បាន2 3អ្នកទេតែខ្ញុំដឹងហើយចុះគីសក្នុងថ្លើមគីសក្នុងថ្លើមមានតែ2 3អ្នកនេះគ្នាតែខ្ញុំដឹងអត់មានច្រើនរាប់ពាន់រាប់ម៉ឺនអ្នកទេខ្ញុំដឹងតែប៉ុណ្ណឹងខ្ញុំប្រាប់បងប្អូនប៉ុណ្ណឹងប៉ុន្តែបើថាគីសផ្សេងផ្សេងគីសឬដងបាត់ស្លាក់អូច្រើនណាស់អតិជនច្រើនណាស់បងសំឡាញ់កំណត់បាននេះបងណាចាបងស្រីអូនខ្ញុំប្រាម៉ាស់ល្អណាស់បងឡាលីសំណប់ចិត្តអរគុណសំណប់ចិត្តអូម៉ាស់នឹងតានាណាស់ថាល្អហ្មងថតមើលចឹងឡាលីសំណប់ចិត្តបងស្រីអូនខ្ញុំប្រាម៉ាស់បងល្អណាស់បងអើយតានាជូនថាម៉ាស់នឹងបងប្អូនប្រាទៅគឺតានាថាមកស្រឡាញ់ហ្មងណាចាំព្រាត្បូងខ្មុំសំណាប់ចាត់ជំរាបសួរម៉ាស់នឹងល្អមែនបងអូនបិទបាន3ដងហើយ
មុខអូនឡើងតុនណាស់ពេញចិត្តណាស់បងអើយសំណប់ចិត្តអរគុណសំណប់ចិត្តធនីជូនថាម៉ាស់សរាយបងប្អូនបတ်លើកទី1ឆ្លាញ់ធនីជូនណាស់បងណាស់ធនីជូនប្រម៉ូសិនទី1ថែ1 30ដុល្លារបងសំឡាញ់ចាឈុត100ដែរស្តុកបងណាប្រហែលជាស្អែកបានចេញស្តុកស្អែកបានចូលស្តុកបងសំឡាញ់ឈុត100ចូលស្តុកថ្ងៃស្អែកស្អែកល្ងាចមិនដឹងឬក៏ខាងស្អែកពេលព្រឹកមិនដឹងទេចាឆ្លៅភេសេជួយបានបងនិយាយចំចេះបងស្រ័យគូស៊ីចែជាតិជីអឺស្អីអសម្រាប់ចាត់វីឡាអរគុណវីឡាចាឆ្លៅនិយាយចំទៅខ្ញុំញ៉ាំមកកមូសំណាងស្រីលក្ខខ្ញុំញ៉ាំអស់មួយកំប៉ុងចូលកំប៉ុងទី2សាច់អូនឡើងស្អាតនិយាយស៊ីនអរគុណសំណប់ចាប់ចាតានីជូនណាញ៉ាំហើយគឺស្បែកស្អាតចំណេញបានគ្រប់មុខចាហូហូពេជ្រអរគុណពេជ្រលេងចឹងហ្មងពេជ្រពេជ្រក៏ថាបិទទៅមុខឡើងស្អាតខុសពីធម្មតាអរគុណពេជ្រហ្នឹងឯងម៉ាស់ហ្នឹងបងប្អូនបិទភ្លាមបិទហើយ30នាទីដល់ម៉ាស់ចេញគឺមុខបងប្អូនសខ្លាំងអញ្ចឹងមានបងប្អូនខ្លះក៏ភ្ញាក់ក៏ភ្ញាក់ដល់ពេលមុខគាត់សពេកអញ្ចឹងក៏ភ្ញាក់តែមិនភ័យទេសស្អាតម៉ាស់ឆ្លាញ់អត់មានផលប៉ះពាល់ទេម៉ាស់ស្អាតមកបិទជាប្រចាំបិទជ្រួញហ្មងចាកប់សរសៃជីអត់កប់សរសៃដូចដែរជួបឯងនិយាយត្រង់បងចាកប់សរសៃអេហូរនឹកមើលសិនខ្ញុំមានតែអ្នកជាប់ចកេះអ្នកជាប់ឆ្អឹងចកេះគាត់ហូបបាក់តែកប់សរសៃអត់ដឹងទេបងនិយាយត្រង់ហ្មងណាខ្ញុំប្រាប់ឲ្យល្អណាស់ម៉ាស់ហ្នឹងសំណប់ចិត្តអរគុណអតីតនីជូនថាម៉ាស់ហ្នឹងបងប្អូនប្រាប់ទៅស្រឡាញ់ម៉ាស់ហ្នឹងហ្មងខ្ញុំប្រាប់ឲ្យល្អណាស់ម៉ាស់ហ្នឹងបងខ្ញុំប្រាប់លផលគេប្រតិកម្មតែពេលបិទម៉ាស់ហ្នឹងបាត់ប្រតិកម្មឲ្យបងហ្នឹងបើជាតិពុលបានល្អអតីតស្នប់ចិត្តអរគុណបើម៉ាស់ហ្នឹងបាត់ជាតិពុលល្អអេះបើជាតិពុលល្អណាស់ណាបើជាតិពុលល្អលេខមួយសំណប់ចិត្តបាត់ជាប្រចាំមុខសស្គូឲ្យបាត់ជ្រួញទៀតស្រ័យគូស៊ីប្រាប់ឲ្យដោះសក់អរគុណម៉ែក្មេកម៉ែក្មេកខ្ញុំអ្នកឲ្យ feedback អញ្ចឹងខ្ញុំអត់ថត feedback ទេប្រាប់បាន7ថ្ងៃធូរឈឺក្បាលនិងរលាកច្រមុះសាងល្អបានល្អសំណប់ចិត្តអរគុណសំណប់ចិត្តអរគុណអរគុណសំណប់ចាតប្រាប់បាន7ថ្ងៃបាត់ឈឺក្បាលអរគុណសំណប់ចាតចាអ្នកអឺខ្ញុំប្រាប់ប្រាស់រផលរបស់អូនល្អហើយពេញចិត្តអរគុណបងគីមស៊ីអរគុណបងសំឡាញ់ចិត្តអូនអរគុណបងម៉ែក្មេងខ្ញុំក៏ឲ្យ feedback ខ្ញុំអានហើយតែខ្ញុំហ៊ានថតទេព្រោះអីថតទៅអី feedback គ្នាឯងនឹងអូបងលេងពើអរគុណបងបងបានរវាន់ហើយបងសំឡាញ់បងលេងពើសុដីបងសំឡាញ់អូចាក់ដោទីតាំងលីវីឡាវីឡាដោទីតាំងឯងទៅទីតាំងឲ្យសំណប់ចិត្តម៉ាស់ម៉ែខ្ញុំម៉ែក្មេងខ្ញុំក៏ឲ្យ feedback តែខ្ញុំបានតាអានខ្ញុំហ៊ានថតទេពួកអីគ្នាឯងអត់និយាយចាំទៅអត់ហ៊ានថតផុសអីទេស្រាប់គ្នាឯងអញ្ចឹងណាចាអូខេតោះអញ្ចឹងមកបានដឹងប្រម៉ូសិនសម្រាប់សមរគូស៊ីមានពិសេសផងណាស្រ័យគូស៊ីល្អណាស់អរគុណឌីឌីសំណប់ចិត្តស្រ័យសមរគូស៊ីគឺខ្ញុំប្រម៉ូសិនថែម៉ាស់ជូតបងថែម៉ាស់ស្រ័យជូតបងតាមសំណងពោភៀវភៀវសំណងពោឲ្យថែម៉ាស់ស្រ័យហើយក៏ថែម៉ាស់ស្រ័យរហូតមកជីវិតក៏ថាថែរហូតទៅនេះភៀវក៏ថាបងទិញស្រ័យសមរគូស៊ីសូមឲ្យថែម៉ាស់ស្រ័យរហូតកុំដូរប្រម៉ូសិនពួកអីក៏ថាទិញគូស៊ីគាត់ទិញលេខខ្លួនឯងគាត់បានម៉ាស់បន្ទាប់មកបងប្អូនគាត់ប្រាគាត់ទិញគូស៊ីគាត់បានម៉ាស់បន្ទាប់មកយាយគាត់ប្រាទិញគូស៊ីគាត់បានម៉ាស់គាត់ទិញឲ្យអ្នកជិតខាងមិត្តគាត់ក៏គាត់បានម៉ាស់អញ្ចឹងគាត់ថាមិនបាច់ពិបាកទិញគាត់ណែនាំតែគូស៊ីជូនគេជូនគេគាត់ថាគាត់ណែនាំតែគូស៊ីជូនគេគាត់ចំណេញបានម៉ាស់គាត់ថាបាត់ម៉ាស់នៅបាត់ជ្រួញ
ម៉ាស់នឹងបាត់ទៅបាត់ជួយហើយមុខសស្រឡាញ់មុខខ្លួនឯងមកទនេជូនស្នាមប៉ាកែមុខក្រហមជួយបានខ្មៅវងភ្នែកក៏ជួយបានហើយពិសេសជាងគេពីចំណុចជួយមុខសបាត់ជួយតែម្ដងណាចាអញ្ចឹងប្រម៉ូសិន30ទិញ1ថែម1 30ដុល្លារទិញ1ថែម1ណា30ដុល្លារទិញ1ថែម1ឥឡូវបងមើលប្រម៉ូសិនសម្រាប់សម្រាប់គូស៊ីវិញបងណាប្រម៉ូសិនសម្រាប់សម្រាប់គូស៊ីកូនមិនដោះខាត់ស្បែកនិយាយចាំខាត់បានតែកុំឲ្យខាត់កន្លែងមុំមុំណាកុំឲ្យខាត់កន្លែងមុំមុំអត់អីទេគឺខាត់បានអរប្រផលរបស់ធម្មជាតិនិយាយចាំទៅដូចខាត់ស្បែកកូនជាប្រើបានតែកុំឲ្យតែខាត់កន្លែងមុំមុំអត់អីទេណាចាតោះអញ្ចឹងខ្ញុំនៅបន្តប្រម៉ូសិនថែមម៉ាស់ជូនបងនៅសល់10ថ្ងៃទៀតបងប្អូនណាប្រម៉ូសិនសម្រាប់សមត្ថគូស៊ីដោះស្រាយបញ្ហាជាមួយបងប្អូនពូកាលីមួយឲ្យនៅតែថែមម៉ាស់ជូនបង10ថ្ងៃទៀតបងណាឬដងបាត់ប្រកែបើសំណប់ចរអត់ដងអត់ដងប្រមាណកំប៉ុងបាត់ទេបើចាខ្ញុំទិញអាវ៉ាន់បងតាំងពីនៅតាំងពីថ្ងៃអត់តន់បាត់ញ៉ាអូអូនណាអូនឯងទិញថ្ងៃណាបានអាវ៉ាន់បើអូនឯងទិញខាងក្រុមហ៊ុនឬតំណាងចាស់ចាស់ឬសមាជិកបើមាស2ថ្ងៃអូនណា2ថ្ងៃបានអាវ៉ាន់តាក់តងទៅក្រុមហ៊ុនជាបន្ទាន់2ថ្ងៃបានអាវ៉ាន់តាក់តងទៅអ្នកលក់ជាបន្ទាន់អូនទិញខាងណាតាក់តងគេណាអូនណាទិញខាងណាតាក់តងអ្នកលក់អូន2ថ្ងៃបានអាវ៉ាន់ត្រូវតាក់តងអ្នកលក់ជាបន្ទាន់បើមាសហាមយូរណាតោះឈុត100អត់មានទេបងណាឈុត100ក្រុមហ៊ុនអត់មានស្តុកទេបងប្អូនទិញពីសមាជិកបានសមាជិកណាសមាជិកតំណាងចាស់ចាស់គាត់មានឈុត100តែក្រុមហ៊ុនអត់មានទេបងណាដាច់ស្តុកភឹងហើយតោះស្រ័យសមាគូស៊ី2កំប៉ុងបងណា2កំប៉ុង76ដុល្លារបងសំណាញ់2កំប៉ុង76ដុល្លារខែច្រឡំខែ BB cream យូន1 BB cream នេះប្រើបានទាំងប្រុសទាំងស្រីចាល្អមែនតែនការពារកុំឲ្យឡើងអីរួចថ្ងៃអនាគតចំនួនម្សៅទំនប់ចំនួនម្សៅផាត់បានការពារថ្ងៃបានល្អការពារទឹកបានល្អ1ដប30ដុល្លារបងណា1ដប30ដុល្លារបងសំឡាញ BB cream 1ទិញសារាយសម្រាប់គូស៊ី2កំប៉ុងបងណា2កំប៉ុង76ដុល្លារ2កំប៉ុង76ដុល្លារខែ BB cream 1ឥឡូវបងមើល4កំប៉ុងវិញបងណានេះតោះនេះសារាយសម្រាប់គូស៊ី4កំប៉ុងសារាយសម្រាប់គូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែបងសំឡាញ់ហូបបាន4ខែទៅ6ខែថែមតែន BB cream ការពេលដំណើរថ្ងៃមួយ30ដុល្លារម៉ាស្ការ៉ាជាបាជ្រួញពូកាលេខ1 40ដុល្លារថែមមួយហ្វុងកាកាឡាដុសមុខឲ្យសបាត់មុនបាត់ស្នាមបាត់សង្វាចាមួយ20ដុល្លារថែមជាមួយចុងក្រោយគឺស្ដាច់សាប៊ូហូសាប៊ូអូលីម្ដង10ដុល្លារស្ដាច់សាប៊ូបងប្អូនចាបងប្អូនខ្លះដឹងហើយថាអត្ថប្រយោជន៍នឹងវាយ៉ាងម៉េចដុសមុខបាត់មុនរោលបាត់មុខខ្លាញ់ចាបាត់ស្នាមដុសបាត់មុនខ្នងបាត់ស្នាមចាដបបាក់ខ្លាំងឃ្លៀកដបបាក់រមាស់ខ្នងពូកាលីមួយម្ដង10ដុល្លារថែមជួយបងមួយអញ្ចឹងការថែមគឺមានច្រើនបងណាការថែមច្រើនមែនតើបងក្នុងក្នុងណាថែមច្រើនមែនតើបងសំបានចាថែមក៏10ថ្ងៃឯងបង10ថ្ងៃបង10ថ្ងៃឯង10ថ្ងៃបងណា10ថ្ងៃទេបងសំឡាញ់ចា10ថ្ងៃ10ថ្ងៃ10ថ្ងៃម៉ាក់មេហៀងប្តីខ្ញុំចាប្តីខ្ញុំឬដងបាទចាលេបបាន2ថ្ងៃធូរខ្លះហើយអូយលឿនម្លេះអរគុណសំណប់ចិត្តម៉ាក់មេហៀងថតមួយឲ្យញឹមអរគុណម៉ាក់មេហៀងប្រៃខ្ញុំបានធូរឬដងបាត់ហើយអរគុណសំណប់ចិត្តម៉ាក់ខ្ញុំទិញសារាគូស៊ីឲ្យម៉ាក់យាយគាត់យកយីជុំជុំជុំបងធូបងទូបងទូម៉ាក់ខ្ញុំទិញសារាគូស៊ីឲ្យម៉ាក់យាយតែគាត់យកម៉ាស់គាត់ថាម៉ាស់បងបិទទៅត្រជាក់សាច់មុខល្អណាស់អរគុណបងទូសំណប់ចិត្តប្រាប់ម៉ាក់ណាម៉ាក់ដឹងពីរបៀបបិទនៅបងទូ
បងទូម៉ាក់ម៉ាក់ដឹងពីរបៀបបတ်នៅពួកអីម៉ាស់សរាយហ្នឹងបើចេះបတ်ណាបတ်ត្រូវណាបងទូម៉ាស់សរាយបတ်ត្រូវបတ်ជ្រួញណាបတ်ត្រូវបတ်ជ្រួញអញ្ចឹងឲ្យម៉ាក់ឲ្យម៉ាមីឲ្យម៉ាមីបတ်ឲ្យត្រូវណាបងទូចាមានវិធីបတ်របស់គេណាចាម៉ាស់សរាយមានវិធីបတ်បងណាចាបងស៊ីណាតលៀងចំបងឯងឃើញនៅម៉ែនៅប្រាំងឯងម៉ែទទួលបានអវ៉ាន់ឲ្យបងជំរាបសួរបងស៊ីណាតឃើញម៉ែនៅប្រាំងបងអីផ្ញើតាមប្រិយសនីមិនមែនបងបើខ្ញុំជាហៅខ្ញុំទៅជួបផងបងសម្លាញ់សៃនួនគេចង់តែជួបយើងទេឲ្យតែយើងជាឲ្យតែយើងជាគេជួបយើងហើយសំណប់ចិត្តសៃនួនចាតមហាយខ្លះសំណប់ចិត្តមានក្រាស់ណែនាំបងសម្លាញ់ចាគាត់ដឹងគាត់បងទូអរគុណបងទូចាប្រាប់ម៉ាមីបတ်ឲ្យត្រូវណាម៉ាមីម៉ាស់សរាយហ្នឹងម៉ាមីបတ်ត្រូវម៉ាមីបတ်ជ្រួញឲ្យលីងហ្មងម៉ាមីណាម៉ាមីបတ်ឲ្យបាន15ទៅ30ថ្ងៃណាម៉ាមីដឹងឲ្យបတ်ជ្រួញហើយមិនទួស្រីបានមកពាក់កណ្ដាលផ្លូវហើយអ្នកអើយចាបានពាក់កណ្ដាលផ្លូវហើយអ្នកចាអូមិនទួស្រីមកហើយបងប្អូនមិនទួស្រីមកហើយបានពាក់កណ្ដាលផ្លូវហើយដួងឋានហឺដៃបងអូអញ្ចឹងម៉ៃទិញក្រុមហ៊ុននៅផ្សារតប្រាំងមែនអូយអតីតជនសំណប់ចិត្តខ្ញុំហើយនៅប្រទេសប្រាំងទិញតាំងពី2-3ឆ្នាំនៅតែទិញដដាអត់ចោលទេអរគុណបងស៊ីណាតលៀងចាបងប្អូនផ្សារគ្រប់ប្រទេសដកតាប្រទេសអាមេរិកហើយនិងកាណាដាបិទសិនអត់ទាន់ទៅផ្សារបានទេរាល់ដងខ្ញុំផ្សារគ្រប់ប្រទេសបានណាតាមរយៈពេលមុនគេបិទកូរ៉េឥឡូវកូរ៉េផ្សារទៅបានវិញហើយបិទប្រាបិទអាមេរិកតិចទៀតផ្សារទៅអាមេរិកបានវិញឯងបងប្អូនអភ័យទោសអ្នកខាងអាមេរិកណាអើបងប្អូននៅខាងប្រទេសអាមេរិកទិញដំណាំចែកចាយនៅអាមេរិកយបងសម្លាញ់ណាតោះអើបងប្រាលេមេជីកហើយនៅតែរលមុខបងបាត់ម៉ាស់វិញបងសម្លាញ់បាត់ម៉ាស់បងផ្អាបងកំលៀបណាបងឈប់លៀបលេមេជីកឈប់លៀបហ្មងបងបាត់ម៉ាស់កាលាខែកាលាខែបងបាត់តែម៉ាស់សុទ្ធមកហាមលៀបមេជីកតោះមកបងបាត់បងលៀបមេជីកវិញលេងអីបងត្រូវបានវិញធម្មតាវិញបងណាបផានៅផ្ទះបើមាសអ្នករៀលសំណប់ចិត្តបងសម្លាញ់អ្នករៀលស្ដាប់តាមអូនណែនាំមកណាស្ដាប់តាមអូនណែនាំបងសម្លាញ់ឈប់លៀបបិទម៉ាស់5-10ថ្ងៃចាំលៀបម្ដងទៀតសំណប់ចិត្តអូនណាអរគុណបងសង្វាសង្វាសង្វាលៀបលែហើយនេះដោះនេះហ្វូមការកឡាបលាយជាមួយអំបិលទុំយ៉ាអួរគ្រូឆ្មាណាលាយចូលនេះខាត់កន្លែងសង្វា40នាទីរាល់ថ្ងៃបាត់សង្វាហើយតែសង្វាកងខ្ជិលមកប្រកែណាសង្វាយូរឆ្នាំអត់បាត់ទេសង្វាកងខ្ជិលថ្មីថ្មីប្រកែណាខាត់ឲ្យហើយលៀបឲ្យហើយបាត់ទៅកុំឲ្យទុកយូរទុកយូរអត់ងាយបាត់ទេអ្នកខ្លះសិតដល់3ឆ្នាំ5ឆ្នាំហើយសង្វាកងខ្ជិល5ឆ្នាំជីអត់បាត់អត់អត់ងាយបងណាអត់ងាយទេប្រាប់បងត្រង់ស្រាយសមុទ្រចៃអូល្អខ្លាំងបំផុតអរគុណជីមីសំណប់ចិត្តអញ្ញាមួយចែកថតបើមិនល្អមិនលក់ដល់លើបងណោះມັນល្អມັນລະបីມັນល្អມັນលក់ដល់ឥឡូវມັນល្អមិនមែនប្រិយក្រុមហ៊ុនធំបានទេថាអត់ចាມັນល្អឡាយគេជេរម្រាយឡាយគេជេរម្រាយឡាយគេជេរម្រាយចាណោះມັນល្អឡាយឡាយគេមិនឲ្យ feedback ទេតែដោយសារតែស្រ័យសម្បត្តិគូស៊ីល្អទើបអាចលក់ដំណើរការបាន3ឆ្នាំជាងចាប្រិយក្រុមហ៊ុនធំបានទទួលបានអតិថិជនជាច្រើនពេលឡាយមានអ្នកសរសើរមានឲ្យ feedback ច្រើនណោះអញ្ចឹងហើយសម្រាប់បងប្អូនដែលមិនជឿអ្នកខ្លះក៏និយាយជឿវាមិនដែរមិនជឿមិនដែរមិនជឿមិនដែរមិនជឿមិនដែរបងបងមិនជឿមិនដែរមិនជឿមិនដែរនឹងបងមើលខ្ញុំឡាយសិនបងណាបងមើលខ្ញុំឡាយបានមួយខែសិនណាបងមើលខ្ញុំឡាយបានមួយខែបងមើល feedback ហើយ feedback បងកុំគិតថាជួលណាបងប្អូនអ្នកដែរ feedback បងប្អូននឹងគេនិយាយមិនអត់គេថាសិតតែគ្នាវាហ្នឹងណាបងប្អូនឲ្យ feedback ខ្ញុំអ្នកខ្លះក៏និយាយថាសិតតែគ្នាវាហ្នឹងគ
្មានដែរណាបកកែបកកែអត់ feedback ហងៃរាល់ live រាប់រយរាប់ម៉ឺន feedback គាត់ថានិយាយគាត់និយាយអញ្ចឹងណាតែខ្ញុំចង់និយាយថាវាមិនដែរដូចគ្នាមិនដែរខ្ញុំមាននិយាយចាំទៅខ្ញុំជួលគេឲ្យ feedback រហូតចប់បាត់ទៅហើយហើយខ្ញុំក៏គ្មានពេលនឹងបង្កើត account fake មកឲ្យ feedback រហូតដែរបងទិញ4កំប៉ុងបានម៉ាស់របៀបបិទមិនអូនបងបងហែមចានពិសីសំណប់ចិត្តអូនចាំទីអូនប្រាប់របៀបបិទម៉ាស់មកណាបងប្អូនចង់សុភាបងអត់បងខេមរាសៀដុតគេណាចង់សុភាបងអត់អូនបងជួបតបផ្សាយឲ្យបងព្រោះជាជំងឺចាស់ហ្នឹងបងខេមរាសៀគាត់ហូបយូរឃើញផលណាបើតាមដឹងណាដូចធ្វើទុកឲ្យអីកាលហ្នឹងបងនៅខាងទូសកែអតិថិជនកាន់ឆ្នាំឥឡូវគាត់សួរឌឺខ្ញុំជំរាបសួរបងថតមួយបងបងខេមរាសៀគាត់ថាចង់សុភាបងអត់អូនបងបងជួយផ្សព្វផ្សាយឲ្យព្រោះបងជាពីជំងឺចាស់ណាស់ចង់បងចង់និយាយចង់ម៉េចហងៃឲ្យតែមានអ្នកឲ្យសុភាទៅដល់ណាក៏សុភាដែរលៀងហួយមែនហើយចែសរាយល្អមែនអរគុណសម្រាប់ចាត់លៀងហួយថតមួយញឹមអូនញឹមប៉ាមាសចោះបាកាពះពវៀនអូនបាត់ទេបងកាពះពវៀនអឺកាពះពវៀនបកកែបើញុំនៅនេះនេះញុំយល់អារម្មណ៍ណាស់បងប្អូនពេលដែលខ្ញុំលក់ស្រាយសមុទ្រដំបងនិយាយចាំជាពេលដែលគេនិយាយថាគេមិនជឿជាក់ទៀតទេព្រោះអីគាត់ធ្លាប់ប្រើច្រើនហាក់ជាខ្ញុំពីមុនខ្ញុំឈឺកាពះគេប្រាប់ការខ្ញុំនៅម្ដងករីគេនិយាយថាអូខ្ញុំញ៉ាំថ្នាំពេទ្យនេះឥឡូវបាត់ឈឺកាពះហើយខ្ញុំវឹងជិះម៉ូតូទៅផ្សំថ្នាំលេបហាក់បាត់ទេឈឺលើដើមម៉ាក់គាត់និយាយថាអញ្ចឹងម៉ាក់គាត់ថាឈឺកាពះគ្មានថ្ងៃព្យាបាលជាទេគាត់និយាយចឹងខ្ញុំភ័យដែរអូនជិះក្បាលរាល់ថ្ងៃពេលញ៉ាំសារាយសមុទ្រទៅបាត់ហើយអរគុណសារាយសមុទ្រចាអូនខ្លាំងណាស់អរគុណជីមីសំណាប់ចិត្តអូយសំណាប់ចិត្តចាយក៏ចឹងដែរអូនចាយក៏ដូចគ្នាដែរជិះក្បាលជាប្រចាំណាអត់ដែរបាត់ទេទៅឥឡូវញ៉ាំសារាយសមុទ្រគូស៊ីខ្ញុំមិនដែរស្គាល់ជិះក្បាលវិញទេមិនទេទេហើយបងប្អូនកុំភ័យថាអូវានិយាយប្រលឹះដើម្បីវាលក់ដាច់មិនភ័យបងមីមួយនេះមិនចេះលក់ប្រលឹះទេមីមួយនេះមិនចេះនិយាយប្លើសដើម្បីលក់ដាច់ទេបងមិនបាច់ភ័យទេបងណាខ្ញុំមានប៉ុណ្ណាខ្ញុំនិយាយតែប៉ុណ្ណឹងបងសំឡាញ់បងណាបងចិត្រាវងជំរាបសួរអ្នកអូសាលីស្ដីបងចង់បានឆាតចុះភ័យសំណប់ចិត្តអូនបងសាទបងលើកមុនអូនប្រាប់ចែអូនដោះសាច់តម្រង់នោមឥឡូវប្តីអូនវាកាត់ហើយបាន10ថ្ងៃហើយអញ្ចឹងអូនចង់ទិញឲ្យប្តីអូនលេបបានសំណប់ចិត្តយ៉ាវីចៅអូនឯងមើលនេះមួយយ៉ាវីណាមើលឡាននេះមួយមើលរូបនេះមួយតាខ្ញុំផុសវីដេអូអត់ចាញ់ទេវីដេអូអផ្លយទេខ្ញុំសន្យាផុសវីដេអូអផ្លយតែផុសវីដេអូអផ្លយអត់ចាញ់ទេនេះមើលហ៎អ្នកគីតាក់នេះពិសេសមែនតើគីតាក់តែខ្ញុំស្ដាប់គាត់ហើយព្រឺសបល់អូយមើលម៉ែអផ្លយជប់ថយតិចនេះម៉ែអផ្លយបាក់ពិសោតអ្នកម្ដាយដែលមានកូនតូចកើតជំងឺគីតាក់នឹងម៉ែផ្លយណាអាផ្លយហ្នឹងនេះមើលរួផ្លយអាផ្លយមានគិះទឹកកន្លែងនេះយ៉ាវីចាំស្ដាប់ចាស់និយាយណាអាផ្លយមានគិះទឹកកន្លែងហ្នឹងណាវាកាត់ហើយ3ថ្ងៃឡើងវិញនេះមានរូបចាំតិចណាយ៉ាវីចាយមើលរូបណាតើជឿក៏ជឿយ៉ាវីមានប៉ុណ្ណាចាស់និយាយប៉ុណ្ណឹងនេះនេះពេលរួផ្លយអត់ទាន់វាកាត់ណាអត់ទាន់វាកាត់រូបនេះវាកាត់បាន3ថ្ងៃ
វះកាត់បាន3ថ្ងៃអត់ទាន់កាត់ចេះហើយឡើងវិញទៀតឡើងវិញទៀតហើយរុកនេះអាផ្លោញ៉ាំសារ៉ៃគូស៊ីជាបាត់ហើយអញ្ចឹងណាអានេះអាផ្លោញ៉ាំសារ៉ៃគូស៊ីជាតែខ្ញុំផុសវីដេអូអាផ្លោអត់ចេញទេខ្ញុំផុសអត់ចេញទេខ្ញុំផុស2ថ្ងៃហើយគឺផុសចេញទេអត់ដឹងថាវាកើតអីសុភីឃ្វីនខ្ញុំក៏ចង់ជួបបងដែរបងមានពេលខែក្រោយខ្ញុំចាំមើលចាយអង្គាយាមទៅសុភីឃ្វីនចាយអង្គាយាមទៅសុភាពួកឯងមានអតីតជួងខាងនោះច្រើនណាស់ដែលជាអញ្ចឹងដែលជាអញ្ចឹងចាយនឹងព្យាយាមទៅនោះវីឡាយ៉ានៅវីឡាចាយក្រុមហ៊ុនដូរទៅផ្លូវ271សំណប់ចិត្តនៅចិត្តក្រុមហ៊ុនចាស់ហេខ្ញុំចង់សួរថាខ្ញុំលេបហាក់អត់ធ្វើទុកសៃលាក់អត់សក់សំណប់ចិត្តកុំចង់ធ្វើទុកអូនមានអ្នកខ្លះហូបឡើងជីហើយអត់ចេះអត់ធ្វើទុកទេអ្នកខ្លះអត់ធ្វើទុកទេតែកុំចង់ធ្វើទុកអ្នកខ្លះពីកប៉ោអត់ធ្វើទុកតកប៉ោទី3ទី4អត់ធ្វើទុកក៏មានដែរជីមីមីងពូម៉ាកងទាំងម៉ាក់ទាំងប៉ាសុទ្ធតែប្រើទាំងអស់និយាយទៅទាំងពូចទាំងមោះអូយអរគុណសំណាក់ចិត្តជីមីអូយប្រើលក្ខណៈគ្រួសារធំតែម្ដងថតមួយប៉ាមៀអរគុណជីមីអូយអរគុណម៉ាអរគុណអាកងចាបងស្រ័យខ្លាំងខ្លាយមិនទៅខ្ញុំទិញខ្លាំងខុសប៉ាមៀនេះមើលឲ្យច្បាស់ណាឃូស៊ីលេងជីកាជួនកាលលេងជីកាបាត់ខាងលើបាត់ខាងក្រោមតែឃូស៊ីកំប៉ុងនឹងរៀងនឹងណានេះគូស៊ីគូស៊ីកុំឲ្យខុសណាឲ្យរូបរៀងនឹងរូបរៀងនឹងអត់ខុសទេពេលគេលក់ណៃមើលគេផុសអានឹងអត់បើគេផុសនឹងទីអានឹងទៅកុំឲ្យគេផុសរូបរៀងផ្សេងផុសរូបរៀងផ្សេងមិនបាក់ក្រុមហ៊ុនសេវាធម្មជាទេចាចាពេលខ្ញុំឈប់លៀបវាឡើងរោរមាស់ពេញមុខអញពេលលៀបអត់រមាស់ឬក៏ពេលឈប់បានរមាស់វិញចំមិនប្រជាវិញចឹងអរិយតេតតងទៅអ្នកលក់អន្តិពើមាសសារាយសមគូស៊ីហូបត្រូវចានណាអូនបរោះក៏ហូបបរោះក៏ហូបដែរឈឺចង្កេះអីយ៉ាអូនថតមួយសិនបងបរោះក៏ហូបបានដែរពីមុនឈឺចង្កេះហើយអស់កម្លាំងឈឺក្បាលរាល់ថ្ងៃមុខឡើងខ្មៅស្អាតឈឺតាមសលាក់ប៉ាឥឡូវបងឲ្យអគាត់ឲ្យដំណឹងមកបងវិញហើយថាបាត់គ្រប់មុខឲ្យអូនត្រេកអរណាស់ថតមួយបងថតមួយចាត្រេកអរណាស់ឈប់ឈប់ឈប់ត្រេកអរណាស់អរគុណរហូតហើយគាត់ប្រាប់បងថាគាត់ប្រាប់បងប្អូនឲ្យទិញរហូតអរគុណសារាយឃូស៊ីអរគុណបងស៊ីណាតនៅប្រទេសបារាំងអតីតជននៅប្រទេសបារាំងដែលគ្រប់គ្រងសារាយសមុទ្រឃូស៊ីតាំងពីដើមមកបងណាជេងសវណ្ណរាយក២សំណប់ចិត្តឆាតចូលភ័យសវណ្ណរាសំណប់ចិត្តតោះតោះតោះប្រម៉ូសិនតោះឥឡូវខ្ញុំបង្ហាញជូនបងប្អូនណាបងណាអូយ៉ាវីសំណប់ចិត្តហ្នឹងឯងអូនជូនពរឲ្យឆាប់ជាអូនណាអូនមាននៅសានៅប្រទេសអូទ្រីបងសម្លាញ់នៅប្រទេសអូទ្រីផ្ញើជូនបានណាបងណានៅប្រទេសអូទ្រីបងតាក់តងបងឆាតចូលភ័យបងណាបងឆាតចូលភ័យទៅបុគ្គលិកនឹងតាក់តងទៅខាងប្រៃសណីតែផ្ញើទៅអូទ្រីបានអត់ណាបងណាប៉ុន្តែប្រហែលជាផ្ញើបានរងថ្ងៃបិទតែពីប្រទេសហេបងណាចាផុសចេញហ่าផុសចេញហ៎អឹមជីចម្រុងផុសចេញហ៎អាបងឈប់វីដេអូអាផ្លោចេញមែនបងប្អូនខ្ញុំផុស2ថ្ងៃណាខ្ញុំមិនមែនគ្នាសែអូនទេអូគេនិយាយថាអ្នកអាហ្វីតបេសគ្នាញោមបងប្អូនបងគេថាអ្នកអាហ្វីតបេសគ្នាវាហ្នឹងគាត់និយាយថាអ្នកអាហ្វីតបេសគ្នាវាហ្នឹងវាមិនដាច់ជាម៉េចគាត់និយាយអញ្ចឹងណា
ហូសីតាខ្ញុំមិនមែនគ្នាស្រីអូនទេនៅខេត្តមណ្ឌលគិរីខ្ញុំដេកអត់លក់ហើមពោះឈឺក្បាលរាល់ថ្ងៃដល់បានប្រើសារ៉ាគូស៊ីដេកលក់ក៏បានបាត់ឈឺក្បាលបាត់ហើមពោះប្រើមិនទាន់អស់មួយកំប៉ុងផងស្រួលខ្លួនណាស់អរគុណស្រីអូនអរគុណបងសីតាចាអូអ្នកស្រុកមណ្ឌលគិរីជាមួយគ្នាខ្ញុំនៅស្រែអំបូងបងខ្ញុំអ្នកស្រែអំពូមបងសំឡាញ់អូនអ្នកស្រែអំបូងនឹងឯងអលេងឌៀមិនអត់អឺមិនបានអត់ឃើញឆ្លើយតបអញ្ចឹងសួរឆ្នាំឬដងបាត់ថ្លៃប៉ុន្មានចាំតែខ្ញុំប្រាប់ប្រម៉ូសិនណាចាំតែខ្ញុំប្រាប់ប្រម៉ូសិនបងសំឡាញ់ញ៉ាំប្រមាណឈុតបានជាឬដងអលិសលក្ខស៊ីច្មោះអត់ដឹងទេបើអត់ទៀងទេបើនេះណាចាសៃលាក់អត់សក់ខ្ញុំលេបទាំងបងទាំងប្អូននិយាយពីឬដងបាត់វិញបានផលណាស់អត់ធ្វើទុកគេឆ្ងល់គេអរគុណសៃលាក់អរគុណសៃលាក់អត់សក់សំណាប់ចាតចាលើអូននៅ8សរិនចាបើមាសសាលបងបើតេតងណាអូនណាលេខទូរស័ព្ទអ្នកលក់បើមាសចាបងខែក្រោយខ្ញុំចង់ជួបបងតាចាទៅចាតេតងឯងសុភីតាចាទៅតាចាទៅកូរ៉េចាតេតងឯងបើមាសអូខេ feedback អស់ហើយតោះឥឡូវអស់ feedback ហើយខ្ញុំសូម promotion បងណាចាអូបងនៅមេម៉ងចាបងសម្ដែងអូននៅស្រែអំបូងបងសម្ដែងចិត្តទឹកជ្រោះប៊ូស្រាបងណាឥឡូវនេះកុំឲ្យបងប្អូនអតិថិជនរងចាំយូរចាគាត់បានដឹងពីអធិបាយស្រ័យសម្គូស៊ីហើយគាត់ដឹងពី feedback អ្នកជំងឺដែលគាត់បានជាហើយឥឡូវខ្ញុំ promotion ជូនបងប្អូនណាឥឡូវសូមនិយាយពីអធិបាយជំងឺបន្តិចសិនណាចាហឺតហឺតពូកែហឺតពូកែសំណាប់ចិត្តហឺតពូកែណាខ្ញុំញ៉ាំស្រាសមុទ្រទៅសាច់រៀងក្តៅសេញតិញខ្ញុំញ៉ាំរបៀបណាឲ្យសាច់ត្រជាក់វិញបងអូអូនឯងញ៉ាំតែល្អប្រាណបងអូនឯងញ៉ាំក្តៅនេះដោយសារតែណៃមានលឹះជាខ្លាញ់ពើមាសប្អូនស្រីអូនបងតិញរាប់រយកំប៉ុងមិនដាច់ជាប់បង100ទេចឹងនិយាយកុហកធ្វើអីអរគុណបងសំឡាញ់អតិជនកាន់ឆ្នាំបងស៊ីណាតបងស៊ីណាតលាអតិជនកាន់ឆ្នាំម៉ាក់ស៊ីផេងតបឆាតឯអខោនចែខុយអូនអខោនថ្មីបើមិនមែនជា friend មើលអត់ឃើញគ្នាទេណាម៉ាក់ស៊ីផេងអខោនថ្មីបើមិនមែនជា friend ជាមួយគ្នាឆាតមិនក៏មើលអត់ឃើញណាស់សំណប់ចិត្តចាបងស៊ីណាតលាអតិជនកាន់ឆ្នាំតោះឥឡូវខ្ញុំសូមនិយាយអ្នកជំងឺដោបាតតោះបងរឺដោបាតចូលមកបងរឺដោបាតចាអូអូនឯងមកខ្មែរមកសុភីគ្មានមកខ្មែរមកប៉មីអតិជនឬក៏បងប្អូនដែលមានបញ្ហាឬដោបាតដោះសាច់ច្មោះដុំគីឈឺក្បាលលហិតលហើយអស់កម្លាំងឧស្សាហ៍កខ្យល់រាំងរដូវចុកពោះពេលមករដូវធ្លាក់សចាកខ្យល់ជាប្រចាំពលឡានណាបងប្អូនដែលឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងចាបងប្អូនដែលមានបញ្ហាលើសជាតិខ្លាញ់លើសជាតិអាស៊ីតលើសអឺលើសឈាមទឹកនោមផ្អែមទឹកនោមប្រៃចាស្វាងភ្នែកកទុយខ្លាញ់ភ្នែកចាស្រ័យសម្បត្តិគូស៊ីជួយបានណាបងប្អូនណាបងអស្រីអូនមិនស្រ័យបងអត់ឃើញលេខបញ្ជីការអញ្ចឹងបងមួយលីរូបរាងអញ្ចឹងថាអត់បងរូបរាងអញ្ចឹងថាអត់បើរូបរាងអញ្ចឹងអត់បាត់លេខបញ្ជីការប្រហែលជាអ្នកលក់ក៏ភ្លេចបាត់ព្រោះអីពេលដែលតំណាងគាត់យកទៅគឺយើងឲ្យលេខបញ្ជីការគាត់បាត់ខ្លួនឯងពួកអីច្រើនណាស់បាត់ត្រន់ទេអ្នកគ្រាន់តែអ្នកបាត់លេខបញ្ជីការក៏ស្លាប់ក៏ស្លាប់ដែរបើសិនឲ្យបាត់បើសិនជាដាក់បុគ្គលិកបាត់លេខបញ្ជីការគ្រប់ទាំងអស់ចាប់បដោអញ្ចឹងអ្នកលក់គឺអ្នកបាត់ខ្លួនឯងអញ្ចឹងឲ្យតែរូបរាងនៅមកណាបងមើលរូបរាងត្រូវអត់បងមួយលីរូបរាងនឹងត្រូវអត់បើរូបរាងនឹងហើយគឺខុសស៊ីគេប៉ុន្តែបើខុសពីហ្នឹងមិនមែនខុសស៊ីទេបងសំឡាញ់ណាចាតោះ
អញ្ចឹងខ្ញុំបានរៀបរាប់ជំងឺជូនបងប្អូនហើយឥឡូវខ្ញុំសូមប្រម៉ូសិនណាលក់តែ10ថ្ងៃទៀតទេបងប្អូនណាប្រម៉ូសិនតែ10ថ្ងៃទៀតទេប្រម៉ូសិនថែ BB cream មានតែ10ថ្ងៃទៀតទេលឿនលឿនបងប្អូនណាប្រម៉ូសិនថែ BB cream សល់តែ10ថ្ងៃតែប៉ុណ្ណោះថ្ងៃទី28ខែ12ចាប់ឲ្យបងសំឡាញ់ថ្ងៃទី28ខែ12ចាប់បងសំឡាញ់តោះអូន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 លើកប្រម៉ូសិនជូនបងតោះនេះអរគុណបងប្អូនស្រីគេអរគុណបងរហូតហូបទៅគេធូរជាច្រើនអ្នកអូនអូយអរគុណបងសំឡាញ់បងស៊ីណាតអើយលេបជាខ្លួនឯងឲ្យណែនាំគេបន្ថែមទៀតគាត់នៅប្រទេសបារាំងគាត់ជាខ្លួនឯងហើយគាត់ណែនាំគេបន្ថែមទៀតបងលើកមុនពីណាគេដោះសាច់ខួរក្បាលទៅជាបងបងបងស៊ីណាតលើកមុនបងឯងធ្វើឲ្យ feedback អ្នកណាគេដោះសាច់ខួរក្បាលទៅជាហ៎នៅប្រទេសបារាំងហ្នឹងខ្ញុំចាំបងបងជាអ្នកឲ្យឬក៏អ្នកផ្សេងត្រូវត្រូវអត់អីបងមួយលីត្រូវអីបង120ក្រាមថាអត់120ក្រាមថាអត់បងរូបរាងដូចគ្នាតើអត់បើលេខអញ្ជីការមកពីអ្នកលក់អត់បាត់បងរឿងអ្នកលក់បងបងរឿងអ្នកលក់ហេតុអីមិនបាត់លេខអញ្ជីការណាបងណាតោះចឹងសារាយសមត្ថគូស៊ី2កំប៉ុងសារាយសមត្ថគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថៃ BB cream 1ការពីកម្ដៅថ្ងៃទាំងប្រុសទាំងស្រីនៅកូរ៉េខាត់រត់ខាត់រត់ខារ៉ុតនៅកូរ៉េមានសំណាប់ចិត្តបងនឹងហាក់ឈប់ឈប់ឈប់បងនឹងហាក់អូសម្លាអូបងបងស៊ីណាស់ផ្ទាល់តែម្ដងដែលដោះសាច់ខួរក្បាលបងអូអរគុណបងសម្លាញ់បងច្រឡំតែគ្រាន់តែខ្ញុំចាំថាការនោះអ្នកនៅបរាំងដោះសាច់ខួរក្បាលហូបសារ៉ាយគូស៊ីជាអរគុណបងស៊ីណាស់ចាតោះអាលៀមពងកត្រូវអាលៀមពងកខ្ញុំផ្ទាល់តែខ្ញុំញ៉ាំមួយឆ្នាំមិនជ្រាបតោះសារ៉ាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារបងណា2កំប៉ុង76ដុល្លារហូបបាន2ខែថែ BB cream 1 2កំប៉ុង76ដុល្លារហ្នឹងហូបបាន2ខែទៅ3ខែបងណា2ខែទៅ3ខែថែ BB cream 1ឥឡូវបងយក4កំប៉ុងបងណានេះនេះនេះបងណានេះនេះថ្ងៃ28ចាប់ប្រម៉ូសិនបងសល់10ថ្ងៃទៀតសំណាប់ចិត្តឆាចូលភ័យសំណាប់ចិត្តជីវិតថ្មីនេះក្តីសង្ឃឹមសំណាប់ចិត្តឆាចូលភ័យតោះ4កំប៉ុងបង120គ្រាប់ត្រូវឲ្យបង1លីសំណាប់ចិត្តអូនរូបរាងនឹង120គ្រាប់ត្រូវឲ្យបង1លីសំណាប់ចិត្តអូនត្រូវឲ្យបងសម្លាញ់ណាតោះស្រ័យសមត្ថគូស៊ី4កំប៉ុងបងណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុងបងណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមអូនលើកឲ្យបងមើលមួយមួយចាំទីបងណាថែមបងមើលការថែមណាដើម្បីកុំឲ្យខ្វះថែម BB cream ចានេះប្រជាថែ BB cream 1តម្លៃ30ដុល្លារថែមជូនបង1ទី2ថែម mascara ជាបាជ្រួយមុខ1ប្រអប់40ដុល្លារថែមជូនបង1ចាទី3ហ្វូមការកឡាប់ដុសបំបាត់មុនបំបាត់ស្នាមដុសលាងបំបាត់សង្វារថែមជូនបង1តម្លៃ20ដុល្លារទី4ស្ដាច់សាប៊ូអូលីវអូចាមួយដុំ10ដុល្លារដុសបាត់បញ្ហាគ្រប់ប្រភេទតែម្ដងពូកែលេខ1បងណាមួយដុំដុល្លារថែមជូនបង1ទី4ចាអញ្ចឹងការថែមគឺមាន4មុខបងណានេះការថែមគឺមាន4មុខបងសម្លាញ់ចាការថែមគឺមានដល់តែ4មុខចាអញ្ចឹងបងប្អូនរួមប្រម៉ូសិនចាអូនជួយកោអាចបែកចាអូនបងនឹងហើយដោះសាច់ហើយជឿក្បាលគ្មានថ្ងៃគ្មានឆ្នាំណាព្យាបាលជាតែសារាយគូស៊ីជួយបងបានអរគុណបងសម្លាញ់ចាបងស៊ីណាតលៀងដោះសាច់ខួរក្បាលបងស៊ីណាតលៀងនៅប្រទេសបារាំងដោះសាច់ខួរក្បាលគាត់ហូបសារាយគូស៊ីបាក់ចាចាអូនបងនឹងហើយដោះសាច់ហើយជួយក្បាលគ្មានឆ្នាំណាព្យាបាលបានទេតែសារាយសម្បត្តិគូស៊ីជួយព្យាបាលបងបាក់អរគុណបងស៊ីណាតលៀងបាច់អរគុណអូននេះបងអូនអរគុណបងពេលដែលជឿជាក់អតិថិជនដែលហូបទៅជាមិនអរគុណខ្ញុំទេណាបងណា
លីដាកូនសំណាប់ខ្ញុំញ៉ាំគូស៊ីទៅឈឺដៃឈឺជើងហ្នឹងឯងអូនធ្វើទុកប៉ៅមានសំណាប់ចិត្តបងប្អូនហូបសារាយគូស៊ីជាពីជំងឺមិនអរគុណអ្នកលក់ទេមិនអរគុណអ្នកលក់បងណាចាកូនខ្ជិលកូនខ្ជិលមួយខែហូបល្អណាស់ប៉ៅមាសកូនខ្ជិលមួយខែហូបល្អណាស់ប៉ៅមាសណាអត់ចេះទាស់រីងរៃធានាជូនអត់ចេះទាស់រីងរៃទេធានាជូនណាមែនអត់បងអត់មែនទេហេបងប្អូនអើបើសិនតែសួរខ្ញុំថាមែនអត់បងជាមែនអត់បងអត់ទេអត់ទេនិយាយលេងអូននិយាយលេងទេងាយតែជាទេបើតោះអូខេបងប្អូនចាខ្ញុំអាចប្រាប់បងប្អូននៅក្នុង Live បានប៉ុន្តែខ្ញុំបញ្ជាក់ជូនបងប្អូនដែលជួបខ្ញុំនៅខាងក្រៅណាបងប្អូនជាច្រើនដែលជួបខ្ញុំនៅខាងក្រៅសួរនាំពីសារាយសមុទ្រទូស៊ីគឺខ្ញុំអត់ប្រាប់ទេណាខ្ញុំអត់ប្រាប់ទេបងសេអូនមកខ្ញុំទៅតែមុនខ្ញុំដើរម៉ាស៊ីនចង់ទិញសារាយទូស៊ីប្រហែលជាអាចជួយឲ្យឆាប់មកខ្ញុំទៅតែដើរម៉ាស៊ីនឆាប់សះលឿនអត់យល់វេលាអត់យល់ចាក់យល់អត់យល់បើមានអត់យល់ចាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនមួយដែលគាត់តែងតែមានចម្ងល់គាត់ថាពេលដែលជួបខ្ញុំខាងក្រៅសួរនាំពីសារាយសមុទ្រទូស៊ីហើយអីក៏ខ្ញុំអត់ប្រាប់ចាខ្ញុំអត់ប្រាប់បងណាចាខ្ញុំអត់ប្រាប់ទេខ្ញុំអត់ណែនាំបងប្អូននៅខាងក្រៅទេខ្ញុំលក់តែក្នុង Live ទេណាអញ្ចឹងបងប្អូនដែលជួបខ្ញុំនៅខាងក្រៅខ្ញុំអត់ណែនាំសារាយខុសសម្បត្តិខុសស៊ីជួយបងប្អូនទេបងប្អូនចង់ទិញសូមបងប្អូនចូលមើលក្នុង Live របស់ខ្ញុំឆាតជួយពេកតែបងប្អូនបងប្អូនណាចាទលាប់ខ្ញុំអញ្ចឹងសូមបីតែបងប្អូនខ្ញុំក៏ខ្ញុំមិនដែរណែនាំអ្នកណាម្នាក់ឲ្យញ៉ាំខុសស៊ីដែរអត់ណែនាំទេចង់ទិញមើលទៅមើលប្រម៉ូសិនមើលផលិតផលទៅមើលគុណភាពទៅថាអ្នកជាគេប្រមើប្រមាណមើលអ្នកហើយ feedback ប្រមាណមើលអ្នកហើយមើលទៅបើជឿទិញយកប្រើប្រាស់ទៅមិនសួរនាំខ្ញុំច្រើនទេអញ្ចឹងណាអ្នកជួយខ្ញុំខាងក្រៅគឺខ្ញុំប្រាប់អញ្ចឹងមើលឡាយទៅបងចង់ដឹងបងមើលឡាយទៅបើបងជឿជាក់ទិញទៅណាបងណាចាទៅលក់ខ្ញុំប៉ុណ្ណឹងកុំខឹងខ្ញុំបងប្អូនណាក៏បងប្អូនខ្លះក៏ឆ្ងល់អញ្ចឹងណាអត់ទេប៉ាមីជូលីសំណាប់ចិត្តដូរទីតាំងផ្លូវ271អូនផ្លូវ271ចិត្តផ្សារចិត្តវណ្ណសំសល់ប៉ៅមាសអរគុណខុសដែរលាក់គីដាវីនអរគុណខុសដែរមែនបើជួយឲ្យជាមិនមែនអរគុណត្រូវអរគុណអរគុណបងលាក់គីដាវីនអរគុណបងសម្រាប់អីអត់ទេគាត់ថាអញ្ចឹងខ្ញុំអរគុណគាត់វិញពេលដែលគាត់ហូបស្រ័យសម្រាប់គូស៊ីគាត់ឲ្យ feedback ខ្ញុំអរគុណគាត់វិញចាត្រឹមតែគាត់ជឿជាក់ខ្ញុំគឺខ្ញុំអស់ចិត្តហើយព្រោះអីមានបងប្អូនខ្លះនៅតាជឿជាក់ប៉ុន្តែការដែលគាត់បានហូបជាដោយសារតែគាត់ជឿខ្ញុំមកគាត់ទិញអញ្ចឹងណាដោយសារតែគាត់ជឿខ្ញុំមកគាត់ហ៊ានទិញសារាយសម្បត្តិគូស៊ីទៅលើប្រហូតដល់ជាអ្នកខ្លះនៅតែជឿអ្នកខ្លះគេឲ្យ feedback feedback គេផុសផងគេឲ្យក្នុង Live ផងគេអាន feedback ស្ដាប់ផងរាប់រយរាប់ពាន់រាប់ម៉ឺន feedback នៅតែនិយាយថាអញ្ចឹងវាមិនដែល feedback ច្រើនម៉េះពីជួលគេមកហ្នឹងបងអាខួរក្បាលបងគិតអីគិតល្អយ៉ាងនេះបើខ្ញុំជួលគេឲ្យ feedback ណាសួរតា feedback ប្រមាណគ្រាន់តែគិតថ្លៃជួលរាប់ម៉ឺន feedback មិនបាច់លក់ឲ្យចំណេញទេ feedback មួយថ្ងៃមួយថ្ងៃប្រមាណហើយចង់ដឹងណាតើមកក្រុមហ៊ុនបាល់ធម្មជាតិខ្ញុំបើកអាល់ប៊ុម feedback បងប្អូនមើលរាប់ម៉ឺន feedback ដែលជា feedback ច្រើនទៀត feedback ច្រើនពេកខ្ញុំខ្ជិលនឹងផុសផងខ្ញុំនិយាយមែនខ្ញុំខ្ជិលនឹងផុសនឹង feedback ផុសព្រោះឯង feedback ច្រើនពេកអញ្ចឹងល្មមរបស់និយាយថាវាមិនដែរនឹងឯងតែបើថាបងមិនជឿមិនបាច់ទិញឯងគេមិនដែរបខំបងទេនៅនេះស្រួលណាបងឯងមិនជឿមិនឈឺទៀតទៅអតីតជនខ្ញុំក៏ចូលចិត្តនិយាយអញ្ចឹងអតីតជនខ្ញុំក៏ចូលចិត្តនិយាយថាអញ្ចឹងមិនជឿឈឺទៀតទៅព្រោះអតីតជនខ្ញុំនិយាយសាហាវហ៎និយាយមែន
ថ្មី9ឆ្នាំដោះសាច់ខួរក្បាលសាក់របងហូបបងព្រោះអីមិញបងស៊ីណាតលៀងគាត់អាយុច្រើនណាស់ដែលគាត់ដោះសាច់ខួរក្បាលគាត់ហូបទៅជាអញ្ចឹងណាមានតែសាក់របងបងសម្លាញ់ណាសាក់របងបងអឺបងការតមគឺមានក្រដាស់ណែនាំបងណាមានក្រដាស់ណែនាំសម្រាប់ការតមបងសម្លាញ់ចាតមតាមក្រដាស់ណែនាំតោះឥឡូវខ្ញុំសូមនិយាយបងណាតោះបងសុកសម្មាសំណប់ចិត្តអូនបងសមេតបងសម្មាសមេតអតីតជនចាស់សំណប់ចិត្តចាបងសាក់សួរអ្នកលក់ទៅបងសាក់សួរអ្នកលក់ទៅថាយល់លេថ្ងៃទេអាចដូរជាម៉ាស់បានអត់បងសាក់សួរគេបងសម្លាញ់ណាចាបងសៃអូនអាផ្លយលេបគូស៊ីមកកំប៉ុងជាសំណប់ចិត្តអាផ្លយលេបគូស៊ីមកកំប៉ុងជាបើមេះចាតែមិញលឺថាវីដេអូអាផ្លយចាញ់មែនអ៊ីហ៊ីវិញមានអ្នកមកឆាតមកកុំអោយធ្វើច្រមុះអីនេះតោះមានអ្នកឆាតមកកុំធ្វើច្រមុះអីចេះចេះច្រមុះប៉ុណ្ណឹងបានហើយមានអញ្ចឹងទៀតតោះគេដឹងតែខ្ញុំចង់ធ្វើច្រមុះតែខ្ញុំអត់ធ្វើអីទេបងប្អូនខ្ញុំមកដាក់ខ្ទង់ឯងខ្ញុំគ្រាន់តែកាត់ស្នាបតាឥឡូវមើលសិនលឺថាបងប្អូននិយាយថាអាផ្លយវីដេអូអាផ្លយចេញមែនខ្ញុំមើលសិនណាចេញណាអាផ្លយចេញទៅកូនចេញទេអីអត់ទេនៅតែអត់ចេញហ្នឹងវីដេអូអាផ្លយផតចេញទេផត2ថ្ងៃចេញទេបន្ទូស្រីអើយយូរម្ល៉េះត្រូវថតរៀងអូខេបងប្អូនខ្ញុំសូមនិយាយពីអត្ថប្រយោជន៍សារាយសមុទ្រគូស៊ីជួយបងប្អូនសិនណាចាអត្ថប្រយោជន៍សារាយសមុទ្រគូស៊ីជួយដោះស្រាយបានរាល់បញ្ហាដុំគីដុំគីដោះសាច់ច្រមុះឈឺក្បាលរហិតរហាយអស់កម្លាំងសារក៏ខ្យល់ខ្ញុំញ៉ាំជារឺដោកបាត់ហើយចែណប់អូយបងរស្មីអូយបងរស្មីហូបប្រមាណកំប៉ុងបាត់ឬដោកបាត់បងតោះសុំថត feedback បងរស្មីសិនបងរស្មីញ៉ាំបងបងរស្មីញ៉ាំខ្ញុំថតមួយខ្ញុំញ៉ាំជារឺដោកបាត់ហើយចែណប់អរគុណបងរស្មីអរគុណសំណប់ចិត្តអូនអរគុណមែនតែនចាគាត់ញ៉ាំហើយបាត់ឬដោកបាត់ហើយបងជឿតាហើយញៀតបងបងលាក់គីដាវីនឈប់អូនអានសិនអូនថតមួយសិនបងសំឡាញ់ញ៉ាំបងក៏តវ៉ាទៀតណាក៏តវ៉ាមិនគេជឿគេអរគុណខុសដែរមែនអូយអតិជនញោមបានទេបងលាក់គីដាវីនបងជឿតាហើយញៀតក្បែរបងក៏គាត់ប្រាហើយដែរមកប្រាប់ថាស្រួលខ្លួនណាស់ហើយគាត់ក៏អរគុណបងដែរនឹងអរគុណបងលាក់គីអរគុណបងសំឡាញ់អរគុណបងតោះបងស៊ីណាក់លៀងសូមបីតែដុកទ័រប្រាំងក៏មិនហ៊ានវះកាត់ដែរអូនបើវះកាត់50ឈួត50ស្លាប់អូនបងអស់សង្ឃឹមបងស្គមសល់តែ36គីឡូពីមុនតែឥឡូវបង57គីឡូហើយអូនក្បាលលែងឈឺបងមិននិយាយព្រោះបងលាក់ជាមួយឪពុកម្ដាយបងនិងកូនស្រីខ្លាចពួកគាត់ពិបាកចិត្តទើបបងមិននិយាយអូនបងលាក់បងប្អូនពីជំងឺនឹងអូអរគុណបងសំឡាញ់អរគុណបងតែឥឡូវបងជាហើយបងណាព្រោះអីបងស៊ីណាត់លៀងអតីតជន2ឆ្នាំជាងហើយតាំងពីនិយាយចាំ2ឆ្នាំជាងហើយចាអតីតជនយូរឆ្នាំហើយអរគុណបងសំឡាញ់ចាតោះសូមអាន feedback ដល់ចាមួយណាបងស៊ីណាតលៀងមានបញ្ហាដោះសាច់ក្នុងខួរក្បាលនៅប្រទេសបារាំងគាត់ហូបសារាយសម្រាប់គូស៊ីជា2ឆ្នាំជាងហើយ
ត្រូវបង2ឆ្នាំជាងណាមិនមែនទៅឥឡូវបងណា2ឆ្នាំជាងអតីតជនចាស់ដែលហូបជាតែគាត់នៅតែបន្តទិញតោះខ្ញុំសូមអាន feedback សិនបងស៊ីណាតលៀងសូមបីតែដុកទ័របារាំងក៏មិនហ៊ានវះកាត់ដៃអូនបើវះកាត់50%ឈួត50%ស្លាប់អូនបងអស់សង្ឃឹមបងស្គមសល់តែ36គីឡូទេពីមុន36គីឡូឥឡូវ57គីឡូអូនក្បាលកលែងឈឺបងមិននិយាយព្រោះបងលាក់ជាមួយឪពុកម្ដាយបងប្អូនកូនស្រីខ្លាចពួកគាត់ពិបាកចិត្តទើបបងមិនហ៊ាននិយាយបងលាក់បងប្អូនពីជំងឺហ្នឹងអូយអរគុណបងសំឡាញ់ចាភឺហូអរអីបងឥឡូវជីអីមិនបាច់អស់សង្ឃឹមមិនបាច់បាក់ចិត្តទេជីបងណាជា2ឆ្នាំជាងហើយមិនទៅជីឥឡូវទេចាជា2ឆ្នាំជាងហើយសบายចិត្តបងណាសบายចិត្តមកស្រឡាញ់លីវ៉ាតស្ដីលីវ៉ាតសบายចិត្តបានបងណាតោះអ офі បេបងប្អូនណាអ офі បេហើយខ្ញុំសូមលក់ណាសតដាវីម៉ាក់ខ្ញុំឈឺច្រើនណាស់ហូបអស់ពីកំប៉ុងធូបាន 50% ហើយអរគុណដាវីអរគុណសម្រាប់ចិត្តថតមួយខ្ញុំអញ្ញឹមអរគុណសតដាវីសតដាវីសម្រាប់ចិត្តអរគុណលីចាន់រីបងសេអូស្គមទៅស្អាតស្គរកំប៉ុង20នេះតើត្រូវដកកងឬដាក់កកឬក៏នៅអត់ដកនេះព្រៃដកដាក់កងវាស្គរមកចង់ដកចេញអោបងមូលីចាអោរូបអាប់ឡូតបងសម្លាញ់នៅវីដេអូទេបងបងមូលីខ្ញុំនៅផុសវីដេអូទេបងព្រោះអីខ្ញុំត្រូវផុសវីដេអូសម្ភាសម៉ែអាប់ឡូតយកតចេញទេបង2ថ្ងៃយាយផុសចេញទេបងមូលីវីដេអូអាប់ឡូតផុសមិនចេញទេបងខ្ញុំញ៉ាំអស់ពីកំប៉ុងហើយចាណប់អរគុណបងរស្មីបងសអូនខ្ញុំចង់សួរថាកូនសេខ្ញុំអាយុ4ឆ្នាំទៅវះកាត់បោះបបោមាត់ហើយ2ខែកូនហូបបានបងបងសុផាហូបតិចបានបងសម្លាញ់ហូបតិចសាសមុខរបស់បានលឿនបងណាវីនីតាបងអូនសាសមុខកំប៉ុងម៉ាក់កំប៉ុង38សំណប់ចិត្តម៉ាក់កំប៉ុងជួនកាតងឃើញផលបើមានណាបងអាចឲ្យគាត់តាក់ទងមកខ្ញុំបានគុណធាននេះតាក់ទងគេបើមានសេណុចខ្ញុំជាបងអូអត់យល់ទេអូយសេណុចអោវិតបេតែប៉ុណ្ណឹងសេណុចគេអោវិតបេថាអញ្ចែបងខ្ញុំជាឲ្យបងអត់យល់ទេអូនឯងអូនសំណប់ចិត្តអូនឯងត្រូវនិយាយថាចាខ្ញុំញ៉ាំស្រ័យសមុទ្រគូស៊ីជាពីបញ្ហានេះនេះចិត្តអញ្ចែអនបានសំណប់ចិត្តសេណុចក៏ខំមិនថាចាខ្ញុំជាឲ្យអូយតែប៉ុណ្ណឹងហ្នឹងអត់យល់ទេធ្វើបាបហ่ะធ្វើបាបឯងមួយខ្ញុំនិយាយចូលខ្ញុំនិយាយចូលសេណុចអត់ខែរបស់ឲ្យជាមើលអត់ទេសំណងនិយាយមកអូនអូនឯងជាពីចង្អេះបើមាសបងជាឲ្យអូនបងជាឲ្យអូនពិតជាអរគុណណាស់អរគុណបងស៊ីណាតលៀងបាច់អរគុណអូនទេអូនអរគុណបងវិញបងញឹមអូនថតអតីតជនប្រទេសបារាំងអរគុណបងគាត់ជាខ្លួនគាត់ហើយគាត់ដើរប្រាប់គេតទៀតឈុត100អស់នៅអូនម៉ាក់តុលាកុនធាសំណាប់ចិត្តអូនឈុត100អត់តអស់ទេបងតែអស់ stock ក្រុមហ៊ុនអស់ stock តែនៅសមាជិកមានបងសម្លាញ់សមាជិកមានបងម៉ាក់ជីជីញឹមថតមួយ feedback ញឹមម៉ាក់ជីជីបងខ្ញុំហូបគូស៊ីមិនតន់អស់មួយកំប៉ុងផងបានធូរពីជំងឺក្រពះពោះវៀនដោះសាច់ច្រមុះបំពង់កបានប្រហែល 60% ហើយបងអរគុណម៉ាក់ជីជីសំណប់ចិត្តអរគុណសំណប់ចិត្តអរគុណញឹមចាថតហើយណាកូននេះជំរាបសួរបងញឹមបងចាញឹមបងកូននេះញឹមកូននេះខ្ញុំជាគូស៊ីព្រោះខ្ញុំដោះសាច់ចន្មោះធំធ្វើទុកកោះខ្ចូលមួយអាទិត្យ4ដងញ៉ាំគូស៊ី2កំប៉ុងមិនដែរកោះខ្ចូលទេពេលនេះអរគុណបងកូននេះ
អរគុណបងសំឡាញ់ចិត្តអូនអរគុណបងកូននេះចាអរគុណមានទៀតអត់មាន feedback ទៀតអត់អូនមើលទៀតគីស្បូនបកែសំណប់ចិត្តគីស្បូនបកែបងបងសិអូនខ្ញុំចាំឲ្យប្តីជាពីកន្ទុយខ្លែងលេបភូស៊ីដែរកន្ទុយខ្លែងគេញ៉ាំភូស៊ីជាអូនខ្ញុំទៅតែដើរម៉ាស៊ីនមុខ baby face អូញ៉ាំភូស៊ីអូវិឡាញ៉ាំបានតាសំណប់ចិត្តអូនឯងនេះអត់ទៅសេអស់ចាយមកយល់បើចាយមិនដែរធ្វើនឹងផងបានវិឡាបានជួយបានអើសារ៉ាភូស៊ីសះមុខរបួសបានលឿនអញ្ចឹងណាស្ទះតែហាមថប់ថប់មហាមជួយបានម៉ាក់ជីជីពេលមិនទាន់ប្រាគូស៊ីខ្ញុំក៏ខ្ចោលមួយសប្តាហ៍3ដងតែពេលលេបគូស៊ីមិនដែរក៏ខ្ចោលមិនចាម៉ាក់ជីជីត្រូវណាស់អូអ្នកក៏ខ្ចោលញឹកញាប់គូស៊ីជួយបានអ្នកក៏ខ្ចោលញឹកញាប់សារ៉ាគូស៊ីពូកែអូយម៉ាក់វណ្ណរិទ្ធធ្វើបាបអូនណាល្អណាស់អូនបងញ៉ាំជាពិតពិតធ្វើបាបអូនណាបងបងឯងត្រូវនិយាយថាអញ្ចឹងល្អណាស់អូនបងញ៉ាំគូស៊ីជាពីបញ្ហាជំងឺនេះចុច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 ចាអញ្ចឹងបងសំឡាញ់ញឹមមួយបងតោះអាន feedback ទៀតអស់ feedback បានញោមប្រម៉ូសិនបងណាបូប៊ីសំណាប់ចិត្តបងខ្ញុំចង់បានពីកំប៉ុងសំណាប់ចិត្តបូប៊ីឆាតចូលភ័យសំណាប់ចិត្តបូប៊ីសំណាប់ចិត្តឆាតចូលភ័យសំណាប់ចិត្តបងហេដាវីបងសំឡាញ់កុំតលាក់លេខបងចាបងដាវីសំណាប់ចិត្តអូនកុំតលាក់លេខបងសំឡាញ់តោះអូនមើល feedback សិនណាបងប្អូនណាអូនមើល feedback សិនបើសិនជាអស់ feedback អូនប្រម៉ូសិនជួយបងប្អូនអូអូនមុខដល់ចាស់អូនមុខដល់ចាស់អូនមុខចាស់អូនមុខចាស់តោះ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 សុធាវីខ្ញុំជាដែរហ្នឹងអូយធ្វើបាបអូនណាខ្ញុំជាដែរហ្នឹងបងប្អូនថ្ងៃហ្នឹងធ្វើបាបអូនណាឲ្យ feedback ខ្លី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 ការខ្ញុំហូគូស៊ីត្រឹមតែ5ថ្ងៃក៏ឃើញលទ្ធផលបាត់ហើយអរគុណបងលាក់គីដាវីនជំរាបសួរបងថតមួយញឹមបងញឹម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 ហៅម៉ាច់បងចាំតិចបើមានបងអាន feedback អស់សិនចាបងស្រីខ្ញុំឈឺមកជំហៀងក្បាលស្មាពីក្បាលដល់ស្មាឥឡូវជាហើយដល់ចុងជើងឥឡូវជាហើយអរគុណសេពៅសម្បត្តិធម្មជាតិចាអរគុណសំណាប់ចាចាគ្នាឯងនិយាយចាំទៅគាត់លេបជីហើយចូលជាសមាជិកអញ្ចឹងអត់ថត feedback ទេចាខ្ញុំអញ្ចឹងសមាជិកថ្ងៃក្រោយចង់ចូលសភាសិនសភាហើយចាំចូលអីយ៉ាថតមួយទៀតបងស៊ីណានបងស្រីធម៌របស់បងក៏ហូបដែរគាត់ឈឺក្បាលដូចបងដែរគាត់ជីហើយអូនចាំបងទៅខ្មែរទៅរកអូនហើយមិនឲ្យជួបយកកន្ទេដេកចាំជួបអូនអើយអរគុណបងស៊ីណាក់លៀងបងអូនចាំជួបបងណាចាំជួបបងសំឡាញ់ចាំជួបអត់អីទេអរគុណបងចានៅចាំជួបអតិថិជនចាសុភាហ្មងចាសុភាបងហ្មងចាបងអូនកុំតម្លាក់លេខបងណាខ្លាចចោលតេតងទៅបងចាបងណាកុំតម្លាក់លេខអីបងសំឡាញ់ចាតោះឥឡូវអស់ feedback ហើយខ្ញុំសូមមកប្រម៉ូសិនជួយបងប្អូនណាព្រោះអីប្រម៉ូសិនយើងនៅសល់តែចាប្រម៉ូសិននៅសល់រយៈពេលតែ10ថ្ងៃបងប្អូនណាលក់តែ10ថ្ងៃទៀតទេប្រម៉ូសិនថ្ងៃ28បងណាអឺថ្ងៃ28ខែ12ថ្ងៃ28ខែ12ចាប់ប្រម៉ូសិនបងសំឡាញ់តោះខ្ញុំមើលសិនអស់ហើយអស់ feedback លេងបងណាអស់ feedback ហើយដល់វគ្គប្រម៉ូសិនតោះ
សរាយសមត្ថគូស៊ីដោះស្រាយបានបញ្ហាឬដោះបាដោះសាច់ច្រមុះឈឺក្បាលហើយឡាយអស់កម្លាំងសាកកចល់ចាដោះដោះសាច់គង្គករាំងរដូវចុកពោះពេលមករដូវទាស់រីរៃរោគស្ត្រីគ្រប់ប្រភេទចាធ្លាក់សពូកាលេខ1ឬក៏បងប្អូនមានបញ្ហាឈឺក្រពះឈឺពោះវៀនចាឈឺក្រពះឈឺពោះវៀនបងឬដោះបាបាត់ជើងឈាមរហូតបាន2ថ្ងៃព្រឹកមិញបាត់ជើងអត់ឈាមទេអូអរគុណមកសម្លាញ់ចាឬដោះបាធ្លាក់ឈាមបកាយណាអរយកអរគុណបងសម្លាញ់បងមីលីចាំបាន feedback បងហូបបានកន្លះខែឲ្យ feedback ណាបងណាឬដងបាធ្លាក់ឈាមនឹងពូកាលេខ1ខ្លាំងណាស់ហ្នឹងខ្លាំងជាងឬដងបាដុសសាច់ធំធំទៀតបងសុភីបងសំសុភីនៅប្រទេសណាបងផ្ញើដកតាប្រទេសអាមេរិកទេបងផ្ញើបានបងណាបើមករាសំណប់ចិត្តខ្ញុំហៅគូស៊ីបាន3ថ្ងៃភ្ញាក់ពីគេលេងឈឺក្បាលមានកម្លាំងបាត់ជើងស្រួលអរគុណសំណាប់ចាត់មករាតោះឥឡូវខ្ញុំសូមសូមប្រមូលសិនបងណាសូមប្រមូលសិនឲ្យតោះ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 ស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែណាបងណានេះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែចាថែម BB cream 1BB cream ការពីម្ដងថ្ងៃប្រាប់បានទាំងប្រុសទាំងស្រីចំនួនម្សៅផាត់ចំនួនម្សៅទំនាប់បានណាស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ឡាខែ BB cream 1ណាឥឡូវបងមើលប្រម៉ូសិនធំមកណាធំប្រម៉ូសិនធំនេះស្រ័យសម្បត្តិគូស៊ី4កំប៉ុងមកណា4កំប៉ុង152ឡា4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែណាបងណា4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមតែនតែនតែនម៉ាក់សារាយជាបាជ្រួយថែមជូន1កហកបានឯខ្លះត្រូវបងសម្លាញ់ថែម BB cream 1ថែមអូលីវ1ថែមហ្វូមកាកាឡា1ទាំងអស់4ការថែមមាន4បងសម្លាញ់ណាការថែមមាន4បងសម្លាញ់ចា៎ការថែមគឺ4តោះបងសម្លាញ់ប្រទូចហើយសំណប់ចិត្តប្រទូចលេខចំណោះត្រូវតាសំណាងมันជាកុំប្រមាទអូយហួយហីហួយគាត់និយាយឡើងសាហាគាត់ថាมันជាកុំប្រមាទអូយសាហាហីហួយហីហួយគាត់និយាយថាมันជាកុំប្រមាទខ្ញុំការរឺដោបាទធ្វើទុកធ្វើការមិនកើតទេក្រោយមកប្រាគូស៊ីបាន7ថ្ងៃលែងធ្វើទុកហើយក្នុងខ្លួនធម្មតាវិញល្អប្រាខ្លាំងណាស់អ្នកទិញតាមខ្ញុំ4អ្នកហើយលែអរគុណអរគុណហៀហួយអរគុណហៀហួយចាខមមិនសាហាវណាស់អតិជនខ្ញុំចាគាត់និយាយឡើងសឹកថាមិនជឿកុំប្រមាទសាហាវហ្មងណាសុំមើល profile តិចមើលអូយមុខអញ្ចឹងឌឺម្លេះមុខអញ្ចឹងឌឺម្លេះចាគាត់ថាមិនជឿកុំប្រមាទខ្ញុំការរឺដោបាទធ្វើទុកធ្វើការកើតទេក្រោយញ៉ាំគូស៊ីបាន7ថ្ងៃលែងធ្វើទុកហើយឥឡូវណែនាំឲ្យគេទិញបាន4អ្នកទៀតហើយអរគុណហីហួយអរគុណណាស់ចាអរគុណមែនតែនចាឬដងបាទបើតាមបទពិសោធន៍ញោមបងប្អូនចាញូសាឡែននេះផ្ញើបានបងញូសាឡែនផ្ញើបានបងសម្លាញ់អឺប្រទូច20ឆ្នាំអឺខ្ញុំទាស់សរស្បែកអាយ៉ាស្រីមុំខ្ញុំទាស់សរតែស្បែកហើយនឹងឆ្អឹងតែឥឡូវបានជីហើយឡើងសាច់វិញហើយអូអរគុណសៃម៉ងសំណប់ចិត្តអូយបងប្អូនហើយជឿខ្ញុំអត់បើជឿខ្ញុំនិយាយ
chưa có nhảy mình chưa có nhảy đấy ôi nè chưa có chưa thế nào vô nó nè chưa có chưa nè ớt có ớt xảy ta cốt nhóm tòa nhóm con chảy tay nhóm ở đây chạy tòa cả con ban bỏ mạng ngay nhóm chập đang phước cả nhóm nhằm giải cụ xì tay nhóm ở chạy tòa hề ớt chạy chú sọ tì nè cái tha con qua một chú sọ rồi cả tòa hình rây nà nhằm nít tòa nhằm tòa nhóm chạy tòa tì phụ anh nhóm nhằm giải cụ xì chứ nhóm nhằm giải cụ xì ớt chạy tòa hay bóng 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 nè bọn ta bóng chưa tam nhóm cả chưa bóng ớt chưa cả ớt tử rồi cả bóng cực hà nè lụa về tay anh ta ốt bảo vệ nè lụa về tay anh ta ốt bảo vệ lụa đạt sạch ta bóng cực sạch ta bóng cực bóng xung lành nè bóng nè chả bay tê sạch ta bóng cực tê bóng cực hà nhóm giấy này của chứa bóng công chay đai bóng tọa đai bóng tình hộp chọc nè bóng nè chả dơ sạch bì cực bóng cho thay khá tư ô bóng liệt đi xâm nọp chất ô nằm lại cầm hôn bóng xung lành nè chả bóng chát cho phê xâm nọp chất nè chả អូបងនៅញូហ្សេឡង់គិតថ្លៃសេវាតាមគីឡូបងសម្លាញ់ចិត្តអូនកូនមិនដាស់ហូបល្អណាស់រីកអេវាតួស្រីអង្ការមកថោះដួអូតួស្រីមកនៅតួស្រីមកនៅអេម្លាំងលើមកលោកយ៉ាប់តួស្រីខ្ញុំទៅលេងហ្គេមឈ្នះក្អែក្អែក្រៅច្រើនតោះអេតួស្រីនៅក្រៅម្ភុំឡើងលើតោះល្អទាំងអស់រាប់រផលរបស់បងខ្ញុំប្រើទាំងអស់ពេញចិត្តណាអរគុណសុខចាន់នីសំណប់ចិត្តចាអរឯងប្រើមួយណាប្រាប់ចាភ្លាមចាន់នីសំណប់ចិត្តអូនថៃទិញអ្នកថៃបងអឺសុខទៅតាចូលមើលណាអឺយ៉ាមីតួស្រីនៅខាងក្រោមយ៉ាប៉ាចាបងពេលលាបម្សៅចេះតែរមាស់និងក្តៅមុខលាបអោអាអត់យល់ខំអត់យល់អត់យល់ទេអត់យល់ទេតោះឥឡូវបងប្អូនប្រមូលសិនចុងក្រោយដើម្បីរៀបខ្លួនទៅថតរឿងចុះមួយតួស្រីនៅធ្វើតួអក្រក់មកធ្វើឯងសោះត្រង់មកធ្វើចង់ជួយព្រោះនេះមួយតួស្លូតនេះមកធ្វើសាក់មុនចឹងថ្ងៃនេះឥឡូវរើសថតតួអក្រក់ឬតួស្លូតបងប្អូនតោះឲ្យតួស្លូតឥឡូវបងប្អូននិយាយសិនឥឡូវឲ្យបងប្អូនកាត់សេចក្តីសិនចាំខ្ញុំប្រមូលសិនចុងក្រោយណាឥឡូវបងប្អូនជួយកាត់សេចក្តីខ្ញុំតិចឥឡូវរៀងពីរនាក់នេះឥឡូវថតមួយណាតួអក្រក់មួយណាតួស្រោឥឡូវនេះត្រូវថតរឿងនេះមួយតួអក្រក់មួយតួស្រោឥឡូវត្រូវធ្វើម៉េចឥឡូវព្រោះសាច់រឿងអត់មានធៀមទេជិះលើតុកតុកតាមផ្លូវមិញឃើញថតហ្មងហើយខ្ញុំអញ្ចឹងសួស្តីបងចត្រាឥឡូវបងប្អូនឥឡូវធ្វើម៉េចឥឡូវឲ្យតួណាអក្រក់តួណាស្លូឥឡូវសេអូនតួអក្រក់ឬក៏សេអូនតួស្លូឥឡូវមានតួស្រីមកហើយមានតួស្រីមកហើយតែឥឡូវមិនទាន់រៀបចំតួទេថាត្រូវថតអីអត់ទាន់ដឹងណាថាត្រូវធ្វើតួអក្រក់តួស្លូនេះហើយសំខាន់គាត់សក់ត្រង់សក់ត្រង់វាសំតួស្លូឲ្យខ្ញុំសក់រួយបងថ្ងៃនេះបានធ្វើហើយណាហើយខ្ញុំសក់រួយគេសំតួអក្រក់តួឈួតងប់តួកាយទាំងពីរអីឥឡូវឲ្យត្រីយ៉ាងងាយធ្វើតួស្រោវិញមែនអលៀបលេមកជាតងក្រៅក្រាន់បាននេះធ្វើទុកឲ្យបើមាសប៉ាអាមីលើបអូនឯងតាកតងទៅអ្នកលក់ប្រភេទសាមួយគេថាត្រូវផ្អាកឬក៏ត្រូវបន្តឬត្រូវបិទម៉ាស់មិនបើមាសណាបងសេអូនធ្វើបងសេអូនធ្វើតួកាចសំណាស់សំណាស់តែខ្ញុំគិតឲ្យកាងទៀត
បូរ៉ាលើបងខ្ញុំប្រាប់ប្រាំងកំប៉ុងឲ្យចង់ប្រាប់បូរ៉ាលើសំណប់ចិត្តអរគុណចាខ្ញុំថតតួស្លូតលើកណាដល់គេនិយាយម្សៅសេរ៉ូមម៉ាស់ឈុត100អូអរគុណចានីប្រាឈុត100សំណប់ចិត្តអរគុណចាតួចិត្តត្រាមិនដែរល្អទេឥឡូវបងប្អូនខ្ញុំថតតួស្លូតដល់ពេលចេញរឿងទៅគេនិយាយថាបងសោនស្លូតអសមទេអោះចាំខ្ញុំធួតួកាចខ្ញុំធ្វើតួការថាបងសិអូនធ្វើតួការអសមទេណោធ្វើតួស្លូវបងអូនតួភាភីធ្វើតួអក្រក់តួអាស័យបកាយមួយហើយធ្វើតួស្លូតអូនធ្វើតួអីក៏ស្អាតដែរឥឡូវធ្វើតួអីកាឥឡូវធ្វើតួអីនេះតួស្លូតតួការនេះអូយប្រញាប់ថតលឿនលឿនណាហាតតក្រសាច់រឿងទេខ្ញុំលក្ខណៈថាយើងធ្វើផលិតកម្មផ្ទះបាញ់ផលិតកម្មផ្ទះបាញ់ជិះលើតុកតុកអង្គុយនៅឃើញថតរឿងតែទៅមន្ទួស្រីហើយមន្ទួស្រីកំពុងដេកសួរមន្ទួស្រីកំពុងស្រីដែរមន្ទួស្រីកំពុងដេកអញ្ចឹងមន្ទួស្រីដាក់ឡើងឡានឡើងអីមកចង់ជិះអីមកជិះមកពេញហូតបឹងស្នោជាបន្តដើម្បីថតរឿងរៀបជើងភ្លើងអីនេះមន្ទួស្រីយកប្តីមកថតហើយប្តីមកថតត្រៀមក្អាយទៅអីមកហើយរឿងសាច់រឿងថតមិនអត់ដឹងទេចាំមកដល់ចាំអង្គុយគិតសាច់រឿងចាខ្ញុំនិយាយចាំទៅខ្ញុំផលិតកម្មផ្ទះបាញ់ផលិតកម្មផ្ទះបាញ់ចាល្អណាស់ពេញចិត្តក៏ល្អឯគេនោះពេញចិត្តអីគេសំណប់ចាពេញចិត្តអីគេឥឡូវរកនឹកតួថតទៅខ្ញុំប្រម៉ូសិនឲ្យបងប្អូនបន្តិចណាចាអូខេប្រម៉ូសិនសារាយសមត់គូស៊ីពេញចិត្តឈុត100មែនចាន់នីសុតចាន់នីសុតគេពេញចិត្តឈុត100ចាឈុត100ស្អែកចូលស្តុកបងប្អូនណាតែសមាជិកមានហ៎មិនតែនៅមួយទេបើក្រហមចឹងទៅនេះឃើញពាក់អសងមែនដែរហ្នឹងណាអរេកណ្ដាលហ្នឹងអូខេមានមួយដែរតោះប្រម៉ូសិនសារាយសមត់គូស៊ីនៅសាររយៈពេលតែ10ថ្ងៃតែប៉ុណ្ណោះឈុត100ល្អណាសុខាគេចង់និយាយហ៎ឲ្យ feedback ឈុត100ណាបងប្អូនចូលចិត្តអា feedback ឈុត100ណាដើម្បីទិញឈុត100ទៀតព្រោះអីឈុត100ហ្នឹងគឺប្រម៉ូសិនលក់តែ10ថ្ងៃទេប៉ុន្តែដាច់ stock មុនកំណត់តំណាងចាយចាយខ្លះកំពុងឆេឆ្លាឈុត100ល្អណាស់ឈុត100ល្អណាស់តែឈុត100ហ្នឹងក៏អត់សូវលក់ទេឥឡូវខ្ញុំធ្វើតួអីឥឡូវធ្វើតួស្រមត្រាធ្វើតួកាយហ្មងចឹងផាត់មកកាយតិចទេដាក់ក្រែមក្រហមខ្លាំងតិចណាអត់មានក្រែមក្រហមក្រែមក្រហមមានអាបំពង់ទូមានតោះអូខេបងប្អូនតោះប្រម៉ូសិនសារាយសមត់គូស៊ី2កំប៉ុង76ដុល្លារបើហត់ខ្លាំងតិចណាហ៎បើទៅហត់ខ្លាំងតិចណាយ៉ាសារាយសមត់គូស៊ីអឺនេះម៉ែប្រម៉ូសិនខ្ញុំយកក្រែមឲ្យអាក្រែមពណ៌តាកាហ្នឹងកំមៅទៅយ៉ាងតែថ្ងៃមុនខ្ញុំមកចោលច្រើនយូស្មាត់ទៅខ្ញុំក្រែមមកចោលច្រើនសាំមកអាហ្នឹងមែនកានណាស់យ៉ាយ៉ាមកផាត់ផ្លែខ្មៅទីចឹងណាយ៉ាសារាយសមត់គូស៊ីមានរូបថតមើលស្អីឯងមានមកណូយ៉ាធៀមអាហ្នឹងយីចាសួរអត់ដឹងស្អីរឿងអីប៉ុន្តែគាត់ថារៀបចំប្លង់ឲ្យហើយតែធ្វើមិនដល់ពេលថតអង្គុយនឹកសិនខ្ញុំហ្មងថ្ងៃខ្ញុំថតរឿងចឹងបងអូនណាហើយគេសួរថាបងរឿងបងអ្នកណាគេអ្នកនិពន្ធចាស់ខ្ញុំអូយបងចំណាយពេលនិពន្ធយូរទេមិនយូរទេអូនដេកអង្គុយគិតផ្លែតហើយបងសរសេររឿងយូរទេអត់សរសេរទេខ្ញុំគិតបណ្ដាខ្ញុំថតបណ្ដារឿងខ្ញុំថតហ่าបងប្អូនរឿងខ្ញុំថតអញ្ចឹង
រឿងស្រីល្ងងរឿងស្រីល្ងួយអីណាណីទឹកចិត្តម្ដាយទឹកចិត្តបងស្រីអីណាណីអញ្ចឹងរឿងអីកុំស្អប់អ្នកក្រអីណាណីហ្នឹងណាខ្ញុំអង្គុយគិតក្បាលរឿងណាខ្ញុំអង្គុយគិតក្បាលរឿងហើយខ្ញុំថតហើយខ្ញុំអង្គុយគិតទៀតហ่ะជួនកាលនេះខ្ញុំអាចដេកគិតមួយយប់ប្រហែលជា1ម៉ោងអីចឹងទៅអាចចិត្តភ្លឺនឹងខ្ញុំគិតចិត្តភ្លឺហើយចេញថតហើយណាស់ហើយអត់មានសេបងប្អូនក៏សួរខ្ញុំថានិពន្ធរឿងហ្នឹងសេរឿងប្រហែលថ្ងៃហើយគ្មានទេអូនអង្គុយគិតថតតែមកទៅតោះពូកមករយៈពេលហ្នឹងមាន feedback អ្នកជាច្រើនមកណាតោះសរាយសមាគមស៊ី2កំប៉ុង76ឡាខែ BB ក្រៀមមួយមកណាលក់10ថ្ងៃទៀតទេបងប្រម៉ូសិនអសល10ថ្ងៃទៀតទេថ្ងៃទី28ខែ12ចាប់មកណាថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនឲ្យបងប្អូនតោះរួមរាន់ទាំងអស់គ្នាបងរវល់ហើយអូនចាបងស៊ីណាត់លៀងសារ៉ាសមកគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែម BB ក្រីម1ម្ដងទៀតបងណាសារ៉ាសមកគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែម BB ក្រីម1ឥឡូវបងមើលប្រម៉ូសិនឈុតធំសារ៉ាសមកគូស៊ី4កំប៉ុង4កំប៉ុង152ឡាបងណា4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែ4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែម BB ក្រីម1ថែមហ្វុងកាកាឡា1ថែមម៉ាសារ៉ាយ1ថែមសាប៊ូអូលីវម្ដងបងប្អូនណាថែមប៉ុណ្ណឹងថែមសាប៊ូអូលីវម្ដងថែមម៉ាសារ៉ាយ1ថែមប៊ីប៊ីក្រីម1ថែមហ្វុងកាកាឡា1ចាអសំភ័ពថតថតគ្នាឯងថតគ្នាឯងសំឡាប់ចិត្តអូក្រុមហ្នឹងខ្ញុំឥឡូវឈប់ថតហើយឈប់ថតហើយសំភ័ពចាអញ្ចឹងប្រមូលសិនថែមប៉ុណ្ណឹងបងប្អូនណាចាថែមប៉ុណ្ណឹងโอเคប្រម៉ូសិននេះគឺចាប់ថ្ងៃទី28ខែ12ចាប់ថ្ងៃទី28ខែ12ឥឡូវខ្ញុំចុះទៅក្រោមសិនឲ្យគាត់រៀបប្លង់ថតបដាបដាចាប់ផ្ដើមថតបដាបដាហើយខ្ញុំកំពុងរនឹកសិនតាទៅរៀបសាច់រឿងពីណាទៅមុនចាហឺហឺឯណាមីតួស្រីអូយមីតួស្រីថតតួខ្មោចមែនផាត់មុខចាអេគេដាក់ក្រែមជន់ទៀតអើយតួប្រុសរឿងនេះយើងចំណាយពេលនិពន្ធយូរណាលើ5នាទីហើយ5នាទីហើយរៀបចំថតរឿងថតរឿងមួយបង្គ្រឿនទេដល់ពេលចេញថតរឿងនេះឈប់ថារៀបប្រាប់ព្រួយណានៃពេញគ្រឿងសម្ដែងគ្រឿងថតណានៃអើបង្គ្រឿននេះបង្គ្រឿនចុងក្រោយថតរនេះវិញជាងគ្រឿនឯងចាំខែមួយទៅមិនគិតអើយបង្គ្រឿននេះបង្គ្រឿនចាំខែមួយចាំថតឥឡូវថតរឿងមួយជាមួយតួស្រីសិនអូយកាច់ទៅយកអើយដាក់កាច់ព្រោះអីធ្វើតួកាច់វាចំឈុតនឹងរឿងនឹងចេញទៅគេទាំងពលៀងត្រាយគេហ៎នេះរួយឈុតនឹងគេជេរទៀតគាត់ទៀតបងប្អូនឈុតនឹងគេជេរតួងត្រាទៀតឯងបូរិនបូវិនអេអេបូវិននៅបេងហួតសំណប់ចិត្តនៅបេងហួតហើយកូនងើបនៅហើយឥឡូវម៉ែកំពុងគិតថាដាក់កូនឯងថតអត់កូនកូនឯងចង់ថតទេកូនកូនកូនឯងចង់ថតរឿងឯងកូនឯងចង់ថតរឿងអត់ចង់ថតរឿងស្ញាញ់មួយតែចង់ថតរឿងសាច់មួយតែមួយកូនហេចង់ថតរឿងអត់អ่ะចង់ល្បីឯងហ៎អត់ចង់ល្បីឯងត្រាំតថតរឿងមកអត់ទៅអីអត់ជុំកូនជិះអូនហេចង់ថតរឿងហេចង់ថតរឿងអត់ជុំមួយអ្នកចង់ល្បីអត់បងហេថតរឿងអត់ថតអត់
ម៉ែកំពុងគិតថាដាក់ទូអូនឯងចូលអត់អូយគិតសាច់រឿងសិនបងប្អូនហើយនឹងកំពូអ្នកថតរឿងហ្នឹងបងប្អូនចាកំពូអ្នកនិពន្ធកំពូអ្នកនិពន្ធរឿងផលិតកម្មផ្ទះបាញ់ភាពយន្តលេងរឿងអស់ម៉ាលេងរឿងអស់លុយយ៉ាណាស់សីម៉ាញ៉ាំគូស៊ីមានអាការៈក្រុនថយគ្រាប់បងបថយគ្រាប់ឬក៏ផ្អាក់3ថ្ងៃហើយបថយញ៉ាំតិចបំផុតលេងអីបងសម្លាញ់ណាចាអូយតោះអញ្ចឹងប្រម៉ូសិនសារ៉ៃសម្រាប់គូស៊ីសល់តែ10ថ្ងៃបងណាប្រម៉ូសិននៅសល់10ថ្ងៃគឺសំខាន់ណាវាពិបាកឬអាគាត់ថតអីនេះសំខាន់វាតែងខ្លួនស្អាតហើយអញ្ចឹងត្រូវថតពីចុងរឿងមកវិញថតពីឡើងញីខ្មោចហើយផាត់មុខហើយណែមិននិយាយបានផាត់ទេណាជីទៅផាត់ដល់ដាក់ឲ្យអាកាចតួកាចដាក់ទៅព្រោះសក់ឲ្យគាត់សក់ស្លូតបើសក់រួញទេត្រូវសំខាន់បើនេះហ្នឹងបានធ្វើអីមកបាននេះទេមកខ្ញុំគិតខ្លួនឯងដែរយូរអូនគៀបខ្ញុំយូរអីអរគុណហេងហេងអរគុណហេងហេងចាកូនបងអួតខ្នាញ់ណាហេថតរឿងអត់សួរអ្នកមួយសួរខ្ញុំសុំសួរអ្នកមួយអ្នកចង់ថតរឿងហ្នឹងណានេះឥឡូវសួរអ្នកមួយអ្នកថតរឿងអត់អ្នកឥឡូវខ្ញុំសុំសួរអ្នកនិយាយតិចមកអ្នកនិយាយហោទេណអ្នកថតរឿងហ្នឹងអ្នកដឹកមីណាអ្នកថតរឿងហ្នឹងអ្នកចង់ល្បីផងណាអត់និយាយអ្នកចង់ល្បីមួយហ្នឹងខ្ញុំចាំមានដងកំណើតហ្មងបងគឹមសេសួស្តីបងសំឡាញ់ចាឥឡូវជំរាបលាបងប្អូនឲ្យគិតសាច់រឿងសិនតើនៅនិយាយមួយបងប្អូនយូរនឹងគិតសាច់រឿងអត់ចាញ់ថតចាប់ឡើយហើយនិយាយទៅភ្លឺទេឡើយនិយាយទៅភ្លឺឡើយជំរាបលាបងសំឡាញ់ឬដងបាតលេបជាបងប៉ាកែណាបងណាចាជំរាបលាបងសំឡាញ់សំណាងល្អហេងហេង